ឿណាចឹងមានតែឆ្លងមានសំចិត្តគ្នាយើងចូលមកស្ដាប់លេងលេងនៅថ្ងៃច័ន្ទឬថ្ងៃអង្គារអីទៀតពីថ្ងៃទៀតចឹងណាចឹងទេគឺគឺអក្នុងអីទេចិត្តគឺខ្ញុំថែមឲ្យទេណាខ្ញុំថែមឲ្យលោកសុំមកសំណួរមកលោកបាទអូខេតាបាទលោកមិនចេះតាក់ទងជាមួយនឹងបញ្ហាហ្នឹងបើសិនជាក្នុងករណីប្រធានបទរបស់យើងIV របស់យើងជា leadership ទេហើយអ្វីដែលយើងចង់ឲ្យ improve ហ្នឹងគឺ improve ទៅលើការបង្រៀនរបស់គ្រូទេប៉ុន្តែបើសិនជាយើងមើលទៅមើលលទ្ធផលនៃការប្រឡងបាក់ឌុបរបស់សិស្សគឺវាមានភាគរយតិចទៅលើសាលាឬលើសាលាឬក៏ scope ដែលយើងដៅហ្នឹងថាតើករណីហ្នឹងយើងអាចទាញអាលទ្ធផលមកអាលទ្ធផលរបស់សិស្សដែលគាត់ជាប់បាក់ឌុបក្នុងកម្រិតមួយដែលថាអត់ចំជាមួយនឹងគោលដៅដែលក្រសួងអប់រំគាត់បានដៅចឹងណាថាតើយើងអាចទាញអាលទ្ធផលហ្នឹងមកជាការដឹកនាំរបស់នាយកសាលាវិញដែរឬទេលោកគ្រូបាទនៅក្នុងករណីហ្នឹងណាគ្រូបាទដោយធម្មជាតិមានដោយធម្មជាតិគឺវាមានឥទ្ធិពលហើយវាឥទ្ធិពលមិនផ្ទាល់ទៅហើយដោយធម្មជាតិណាជំនឿណាសិស្សកើតលទ្ធផលរងឥទ្ធិពលពីគ្រូផ្ទាល់គ្រូបង្រៀនយ៉ាងម៉េចយ៉ាងណាគ្រូតាំងចិត្តមិនតាំងចិត្តគ្រូឈ្មោះឈ្មោះគ្រូយ៉ាងណាជឿជាក់មិនជឿជាក់លើសមត្ថភាពក៏រងឥទ្ធិពលពីនាយកដែរដោយធម្មជាតិគេមិនមែនជួលនាយកមកគ្រាន់ដេញគោដកការដកស្មៅបិទទ្វារមែនទេឃើញទេអញ្ចឹងទេបើនាយកជានាយកគ្រូយ៉ាងណាដោយហេតុរងអធិបុលពីនាយកអញ្ចឹងកាលណានាយកមានអធិបុលលើគ្រូគ្រូមានអធិបុលលើសិស្សនៅក្នុងធម្មជាតិនៃឥទ្ធិពលគេថានាយកមានឥទ្ធិពលលើលទ្ធផលរបស់សិស្សដោយប្រយោលតែមានរឿងខ្លះក៏នាយកមានឥទ្ធិពលលើសិស្សដោយផ្ទាល់ដែរតែអាចមិនមែនជាមុខវិជ្ជាអញ្ចឹងណាព្រោះនាយកមិនប៉ះពាល់ជាមួយនឹងមុខវិជ្ជាដោយផ្ទាល់ទេស្អីនេះតែអាចនាយកមានឥទ្ធិពលពាក់ព័ន្ធជាមួយនឹងផ្នែកគណិតពាក់ព័ន្ធជាមួយនឹងអរិយប័ត្រពាក់ព័ន្ធជាមួយនឹងជំនឿទាំងឡាយជួនកាលនាយកគាត់មកទឹកគាត់ហៅប្រជុំម្ដងអះគាត់មកផ្សព្វផ្សាយគាត់ប្រជុំគាត់បង្ហាញគាត់នេះនោះអីចឹងណាយើងមើលឃើញបរិយាកាសសាលាមួយឃើញទេណាតែនិយាយជារួមដោយធម្មជាតិនៅក្នុងដំណើរការនៃការបង្រៀននឹងរៀននាយកមានឥទ្ធិពលលើគ្រូគ្រូមានឥទ្ធិពលលើសិស្សឃើញទេក៏ប៉ុន្តែវាមានរឿងនៅពេលណាដែលយើងឃើញបញ្ហាស្រាវជ្រាវនៅសិស្សតែយើងធ្វើការស្រាវជ្រាវកម្រិតគ្រូហើយនឹងនាយកទេតើធ្វើបានអត់ធ្វើបានតែដូចខ្ញុំថាអញ្ចឹងតែខ្ញុំថាធ្វើបានគឺធ្វើបានព្រោះខ្ញុំអានហើយហើយខ្ញុំមិនមែនទៅអានសៀវភៅទេព្រោះសៀវភៅគេមិននិយាយអស់ហ្នឹងទេដូចខ្ញុំប្រាប់នាយយើងអញ្ចឹងសៀវភៅគេមិនមកនិយាយដូចខ្ញុំនិយាយចេះទេទៅអានអត្ថបទស្រាវជ្រាវបានឃើញគេធ្វើយ៉ាងម៉េចសិភោវាគ្រាន់តែជាផ្លូវដើរមួយផ្លូវកង់មួយទេស្នាមទក់ទក់ដែលយើងចេញទៅបត់ជើងតូចសិភោមិនសរសេរទេផ្លូវកង់ទៅមុខត្រង់ភ្លឹងតែអាផ្លូវបត់ចេញបត់ជើងតូចបត់ជើងធំឬក៏ទៅដួសទឹកតាមផ្លូវគេមិនសរសេរឲ្យយើងទេគេសរសេរតែផ្លូវកង់ទៅត្រង់ភ្លឹងអញ្ចឹងយើងត្រូវទៅដោយខ្លួនឯងអូពេលដល់ត្រង់នេះចុះដកទឹកគេចុះតាមស្មៅទក់ទក់នេះណាណែអញ្ចឹងគេសរសេរបានណាឃើញទេអាហ្នឹងចាំនិយាយនេះលើក្រោយតែនិយាយដូចខ្ញុំថាអញ្ចឹងណា
តែនិយាយ7យប់7ថ្ងៃខ្ញុំនិយាយមិនដល់ឈប់ក៏ប៉ុន្តែវាខុសប្រធានបទយើងក៏ប៉ុន្តែគាត់ថាធ្វើបានធ្វើបានហើយរហូតទៅដល់និស្សិតយើងយកទៅធ្វើរបៀបអញ្ចឹងដល់តែពេលគណៈកម្មការអឺបញ្ហាស្រាវជ្រាវឃើញបញ្ហាស្រាវជ្រាវពាក់ព័ន្ធជាមួយនឹងលទ្ធផលសិក្សានេះសោះហើយដល់ទៅពេលមកធ្វើ research មកធ្វើអានេះអីណាវាដូចមិនត្រូវអាហើយសិក្ខាកាមនិស្សិតហ្នឹងគាត់រៀនជាមួយខ្ញុំឡើងចង់សោះសាច់អីណាដល់អញ្ចឹងទៅគាត់ចេះតែសើចគាត់លួចសើចរបៀបដូចខ្ញុំសើចគេដែរអញ្ចឹងណាគឺមិនដឹងតថាម៉េចអញ្ចឹងហើយបានខ្ញុំថាគ្រូបរិញ្ញាស្រាវជ្រាវគណៈកម្មការក្តីអីក្តីឆ្លៀតរៀនផងឆ្លៀតលួចទៅមើល YouTube ខ្ញុំតិចទៅកុំឲ្យនិស្សិតនិយាយទៅអត់ដឹងអីប្រយ័ត្ននិស្សិតនិយាយទៅស្ដាប់និស្សិតមិនបានអានឹងចប់ហើយហូចដល់ទៅពេលស្ដាប់និស្សិតមិនបានថានិស្សិតខុសបដោយគ្រូនៅយើងអញ្ចឹងគ្រូនៅយើងអញ្ចឹងស្ដាប់និស្សិតអត់បានមានអ្នកគេធ្វើអញ្ចឹងខ្ញុំឲ្យទៅស្អាតទៅអញ្ចឹងអញ្ចឹងហើយបានថាយើងរៀនចេះដឹងពេលដែលយើងទៅធ្វើនិក្ខេបបទធ្វើសារណាឲ្យបានត្រឹមត្រូវគេមិនឲ្យធ្វើទេគេមិនចេះនោះគេមិនចេះណាខ្ញុំឲ្យតម្រង់ជួរមកយកគ្រូប្រមាណសាលាមកតម្រង់ជួរមកចាំខ្ញុំច្អល់ថាគ្រូមួយនេះចេះតែអីហ្នឹងគ្រូមួយនេះចេះតែអីហ្នឹងព្រោះខ្ញុំសើបខ្ញុំតាមដានមកតរហូតតែបាត់ខ្ញុំហ៊ាននិយាយអញ្ចឹងបាត់ខ្ញុំថាលបាស់ដែលខ្ញុំនិយាយចេញបើលបាស់សុទ្ធតែមានផុសតាងនៅពីក្រោយអញ្ចឹងទេគឺយើងរៀនគ្រាន់តែដឹងតែគុំប្រឆាំងជាមួយនឹងគ្រូណែនាំអីខ្លាចរៀនមិនចប់តែដល់ពេលយើងថាអូចុះគ្រូពេលខ្លះបើគាត់ទាញទៅខុសធ្វើមិនគ្រូដូចខ្ញុំថាអញ្ចឹងរៀនដល់បណ្ឌិតអស់ពេលកែខ្លួនអីណាយើងសម័យមើលនៅពេលដែលយើងធ្វើនិក្ខេបបទមួយខុសចុងក្រោយយើងដឹងថាខុសយើងអស់ចិត្តទេអត់ទេសួរខ្លួនឯងតែប៉ុណ្្នឹងទៅហើយឆ្លើយប៉ុណ្្នឹងទៅបើសម្រាប់ខ្ញុំសុខចិត្តមិនយកសញ្ញាបត្រខ្ញុំសុខចិត្តដើរចេញមិនរៀនខ្ញុំអត់សុខចិត្តកាន់និក្ខេបបទមួយថ្ងៃក្រោយខុសហើយឈរសម្រក់ទឹកភ្នែកដាក់វាទេព្រោះយើងជាអ្នករៀនបានប្រឹងរៀនដល់បន្តិចហ្នឹងណាគនសខ្ញុំពីរនាក់ពេលដែលវាការពីនៅខ្មែរហ្នឹងគ្រូណែនាំគេអត់អីទេគ្រូណែនាំព្រោះគ្រូណែនាំគេគនសខ្ញុំដែរគ្រូណែនាំគេគនសខ្ញុំដែរគនសខ្ញុំដូចគេដែរមករៀនពីខ្ញុំដូចគ្នាអញ្ចឹងអញ្ចឹងគេដឹងគេដឹងថាពីរនាក់ហ្នឹងមករៀនពីខ្ញុំគេអូខេគ្រូណែនាំអូខេតែគណៈកម្មការអូគណៈកម្មការគេទិញណាត់ទិញណែង Master ទិញណាត់ទិញតែងគេថាគេនឹងឲ្យស្ដាច់ស្ថិតិនៅកលវិទ្យាល័យចុចចុចចុចហ្នឹងមានអ្នកណាខ្លាំងដល់គេហើយអង់គ្លេសមិនដែលសិស្សសរសេរបានល្អអីចឹងគេបញ្ជឿសមត្ថភាពសិស្សគ្មានធ្វើបានអញ្ចឹងបានជាខ្ញុំដឹងច្បាស់ពីព្រោះពេលការពីពួកគាត់ថតសម្លេងអាហ្នឹងខុសច្បាប់ទេណាប៉ុន្តែពួកគេចង់ឲ្យខ្ញុំជឿកុំឲ្យថាអេពួកឯងជាបន្ទោសគ្រូហ្នឹងឯងពួកគេដឹងតែខ្ញុំងាយជឿពួកគេថតសម្លេងហើយ forward សម្លេងនឹងមកឲ្យខ្ញុំស្ដាប់បាទខ្ញុំដឹងគ្រប់រឿងហ្នឹងអញ្ចឹងទេពួកគេថាបើឲ្យខ្ញុំកែតខុសអញ្ចឹងខ្ញុំអត់កែខ្ញុំសុខចិត្តឈប់រៀនអត់យកសញ្ញាបត្រពួកគេនិយាយអញ្ចឹងដល់តែពេលបាត់យូរស្ងាត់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 មិនដឹងបែបនេះយើងក៏មិនដឹងផ្ទៃក្នុងក៏ស្រួលឥឡូវបានរៀនចប់ហើយបានរៀនចប់ហើយមិនចេះហើយធ្វើខ្លួនជាអ្នកចេះ
មានដឹងមកអីទេអញ្ចឹងគឺខ្ញុំជឿថាគ្នាយើងប្រកាសជួបអញ្ចឹងចង្អាក់ចាំមើលឲ្យតារៀន master ឲ្យតារៀនបណ្ឌិតគិតមិនផុតទេរឿងហ្នឹងគិតមិនផុតទេចឹងឯងបានថាបើសិនជាគាត់ទាញទៅឬក៏គេណែនាំឲ្យកែវាមិនខុសអីធំដុំទេអ่ะគាត់តាមគេទៅរៀនឲ្យចប់តែប្រសិនបើខុសខ្លាំងយើងនឹងចូលស្រុកទៅភ្នែកថ្ងៃក្រោយយើងយកនិខិតប្របត្តិបណ្ឌិតរបស់យើងទៅលាក់នៅត្រង់ណាតែយើងប្រឹងស៊ូរៀនដល់បណ្ឌិតនេះឃើញទេអញ្ចឹងទេគឺជម្រើសលើយើងណាខ្ញុំគ្រាន់តែឲ្យចង្វល់ទេអញ្ចឹងណាអូខេអញ្ចឹងគឺការស្រាវជ្រាវមួយប្រភេទនេះជាការស្រាវជ្រាវបែបតំណាក់តំណងអភិហើយជាការស្រាវជ្រាវដែលគេនិយមធ្វើជាងគេក្នុងចំណោមប្រភេទផ្សេងផ្សេងទៀតនៃការស្រាវជ្រាវបែបបរិមាណឃើញទេហើយវាក៏មានទម្រង់ច្រើនទៀតអាយើងនិយាយថាទម្រង់ក៏ដូចមិនត្រូវណាព្រោះទម្រង់គឺមួយហ្នឹងរបៀបធ្វើយើងនិយាយថាអញ្ចឹងចុះណា methodology វិធីសាស្ត្រក្នុងការធ្វើវាអាចមាន4-5វិធីតទៅទៀតអញ្ចឹងណាចាំមើលឲ្យខ្ញុំចប់កិច្ចការផ្ទាល់ខ្លួនមួយរយៈអាចមួយឆ្នាំអីទៀតខ្ញុំនឹងបដិបដាលវគ្គដោយឡែកមួយទៀតមានន័យថាពិសោធន៍រៀនតាមមកវគ្គហ្នឹងគឺពិសោធន៍ design យ៉ាងម៉េចធ្វើយ៉ាងម៉េចវិភាគយ៉ាងម៉េចក្នុងមួយ course ហ្នឹងគឺមួយឈុតហ្នឹងបច្ចុប្បន្នអត់មានបែបហ្នឹងទេបច្ចុប្បន្នរៀនដោយឡែកទីពីគ្នាតែយើងនឹងរៀបចំឲ្យមានជាមួយកញ្ចប់គឺមួយឈុតដំណាក់តំណងអធិក៏មួយឈុតអញ្ចឹងទៅ exploratory sequential ក៏មួយឈុតអញ្ចឹងទៅរៀនមួយឈុតហ្នឹងគឺធ្វើអាហ្នឹងហើយសិស្សត្រូវធ្វើ project មានន័យថាមិនជា project ទេជា proposal ទូចមួយឲ្យបានចេញពីបកខុសហ្នឹងតាមប្រភេទ research មួយហ្នឹងអញ្ចឹងយើងគិតថាចាំមើលឆ្នាំក្រោយនេះឆ្នាំក្រោយឆ្នាំនេះយើងខ្ញុំមិនទាន់រួចដៃខ្លួនឯងអញ្ចឹងទេការស្រាវជ្រាវប្រភេទនេះវាជាការស្រាវជ្រាវដែលប្រើដើម្បីពិនិត្យមើលសម្ព័ន្ធភាពរវាងអធិអខ្ញុំបានផ្ញើឃ្លីបអធិឲ្យគ្នាយើងមើលហ្នឹងណាអធិគឺនៅក្នុងហ្នឹងខ្ញុំបានបញ្យលច្បាស់ហើយនៅក្នុងហ្នឹងឬក៏ជាការព្យាករអតិពលពីអធិ1ទៅអធិ1ទៀតឬក៏ពីអធិលើសពី1ទៅអធិលើសពី1ផ្សេងទៀតអះនិយាយខ្លីមិនថាពាក់ព័ន្ធការសិក្សាទំនាក់ទំនងដែលក្នុងនោះបង្ហាញពីសម្ព័ន្ធភាពហើយនឹងអតិពលអាព្យាករគឺអតិពលគ្នាយើងនៅចាំនេះយកមិញដែលខ្ញុំថា research ជារួមយើងធ្វើ research ដើម្បីកែបញ្ហាដើម្បីដោះបញ្ហាបើបញ្ហានឹងវាវិជ្ជមានគឺធ្វើឲ្យវាប្រសើរឡើងបើបញ្ហានឹងអវិជ្ជមានគឺយើងធ្វើឲ្យវាថយចុះនេះតនេះត្រង់ចំណុចហ្នឹងដូចជា motivation គេធ្វើចង់ឲ្យ motivation របស់សិស្សកើនឡើង engagement គេធ្វើ research ដើម្បីឲ្យ engagement របស់សិស្សកើនឡើង stress គេធ្វើឲ្យ stress របស់សិស្សថយចុះព្រោះ stress វាអវិជ្ជមាន stress វាជារបស់អកុសលអកុសលគឺមិនល្អខាងបាបឃើញអញ្ចឹងទេបើសិនជាបញ្ហាណាវាវិជ្ជមានធ្វើឲ្យវាប្រសើរឡើងបើសិនជាបញ្ហាណាវាជាគុណលក្ខណៈអវិជ្ជមានចិត្តយើងធ្វើ research ដើម្បីឲ្យវាថយចុះឬលុបបំបាត់វាតែម្ដងអញ្ចឹង
ដើម្បីធ្វើឲ្យស្អីមួយកើតឡើងឬថយចុះវាទាល់តែយើងទៅរកហេតុទៅរកបច្ច័យរបស់វាឲ្យឃើញឃើញទេគេថាម៉េចនេះចង់ឲ្យក្មេងចូលរួមក្នុងការរៀនវាទាល់តែក្មេងមានការជំរុញទឹកចិត្តក្នុងការរៀនដើម្បីឲ្យក្មេងជំរុញទឹកចិត្តក្នុងការរៀនវាទាល់តែគ្រូបង្កើតបរិយាកាសរៀនតាមទ្រឹស្ដីការជំរុញទឹកចិត្តឧទាហរណ៍ការជំរុញទឹកចិត្តបែបផ្ដាច់ញាចិត្តបែបតែគេទៀតជឿជាក់លើសមត្ថភាពផ្ទាល់ខ្លួនអីផ្សេងផ្សេងចឹងទៅចឹងវាមានទ្រឹស្ដីច្រើនតាក់ទងជាមួយនឹងការជំរុញទឹកចិត្តចង់ឲ្យផលមួយវាមានការផ្លាស់ប្ដូរយើងត្រូវទៅដូរហេតុដូចខ្ញុំប្រាប់ថាយើងមិនអាចទៅផ្លាស់ប្ដូរផលបានទេយើងមិនអាចទៅកែផលបានទេយើងត្រូវទៅកែហេតុយើងត្រូវទៅកែវិធីធ្វើអញ្ចឹង research ទំនាក់ទំនងអថេវាជាការពិនិត្យមើលឥទ្ធិពលរបស់ហេតុទាំងឡាយដែលមានទៅលើផលហើយផលនោះជាទូទៅជាបញ្ហាដែលយើងត្រូវសិក្សានឹងហើយចា៎ណាឧទាហរណ៍មើលក្នុងរូបនេះដើម្បីបញ្ជាក់បន្ថែមណាក្មេងដូចខ្ញុំប្រាប់អញ្ចឹងថាចូលចិត្តអានពីសិភៅក៏សរសេរមកចូលចិត្តអានពីសិភៅក៏ឆ្លើយមកឬក៏សួរគ្នាសរសេរចម្លងចម្លើយមកបែបនេះគឺ surface learning រៀនបែបសើសើហើយរៀនបែបសើសើវាគ្មានចេះឥទ្ធិពលអីទៅដល់លទ្ធផលរៀនផ្សេងផ្សេងទៀតបានល្អទេរៀនបែបសើសើពេលដែលជួបបញ្ហាមិនមានភាពជឿជាក់ក្នុងការដោះស្រាយបញ្ហាទេព្រោះសើសើមាន idea ស៊ីជំរុញមកពីណាយកទៅ link ដើម្បីបង្កើតដំណោះស្រាយទៅឆ្លើយតបនឹងបញ្ហាពិបាកចំពោះមុខឯណាហើយរៀនបែបសើសើធ្វើឲ្យសមត្ថភាពខួរក្បាលយើងរីកចម្រើនមកពីណាពាក្យតសើសើស្ពឺខួរក្បាលយើងវិលដែរខួរក្បាលយើងរីកចម្រើននៅពេលណាដែលស្ពឺវាវិលដោយសំណួរឬកិច្ចការដែលគ្រូដាក់តែបើសិនជាគ្រូដាក់កិច្ចការស្ពឺខួរក្បាលយើងអត់វិលផងអត់វិលមាន2យ៉ាងអត់វិលទី1យើងចេះហើយខួរក្បាលយើងមិនវិលគ្រាន់តែកលេចឃើញអូអាហ្នឹងអញ្ចឹងហ្នឹងចេះហើយតាដឹងចម្លើយខួរក្បាលយើងមិនវិលព្រោះយើងដឹងចម្លើយខួរក្បាលមិនវិលទេមិនធ្វើការទេព្រោះយើងដឹងហើយហ្នឹងមិនវិលទី2គឺយើងមិនចេះទេតែយើងមិនគិតយើងអត់ខែអត់ខ្វល់ខួរក្បាលក៏មិនវិលទម្លាប់យើងគឺមិនចូលចិត្តឲ្យវិលគឺឲ្យអង្គើក្រឹកក្រឹកក្រឹកគ្រាន់តែទាញតន្ត្រីដែលស្ទមកបែប memorization ឬក៏យើងហៅថា road learning រៀនបែបសើសើរៀនបែបតន្ទិញអ្វីដែលជាការចងចាំឬក៏ដំណើរការណាមួយដែលច្បាស់លាស់តែអត់យល់អំពីអត្ថន័យនៅពីខាងក្រោមដំណើរការហ្នឹងអត់យល់គេគ្រាន់តែទាញតែចាំដំណើរការអានេះទី1ធ្វើចេះទី2ធ្វើចេះទី3ធ្វើចេះទី4ធ្វើចេះដល់ពេលសួរចាស់ទី1ទី2ទី3វាតាក់គ្នាយ៉ាងម៉េចហើយវាទៅជួយគ្នាយ៉ាងម៉េចឃើញហេតុបបាត់ដំណើរការត្រង់នេះវាធ្វើឲ្យបាក់ស្អីអត់ដឹងព្រោះ surface តែចាំតែដំណើរការតែអត់យល់អំពីគេហៅថាអាចកំបាំងនៅក្នុងដំណើរការហ្នឹងអញ្ចឹងបញ្ហាគឺអីគេបញ្ហាគឺក្មេងប្រើការរៀនបែបសាសនាកាលណាក្មេងប្រើការរៀនបែបសាសនាច្រើនការរៀនបែបស៊ីជំរុញតិចអញ្ចឹងអាការរៀនបែបស៊ីជំរុញតិចក៏ជាបញ្ហា
ពលវិទ្យាគេចង់ឲ្យការរៀនបែបស៊ីជម្រៅច្រើនល្អខ្លាំងការរៀនបែបសាលសាលគេចង់ឲ្យតិចក៏ប៉ុន្តែបរិមាណវាច្រើនអញ្ចឹងទោះបីរៀនសហការក៏ដោយអានោះសូរីរៀនដោយស៊ីជម្រៅក៏រៀនសាលសាលស្ទឹកតែបញ្ហាទាំងពីរតែដោះមួយមិនបាច់ដោះមួយទេនេះយើងតែបន្តណាព្រោះអាពីរហ្នឹងវាលក្ខណៈបើយើងនិយាយទៅលក្ខណៈគូទៅជាមួយគ្នាដោយពវកហេងតាវ៉ៅអញ្ចឹងណាវាទៅជាមួយគ្នាក៏ប៉ុន្តែគាត់ថាបើយើងរៀនឌីបអា surface ហ្នឹងវាដឹងតែមានហើយគ្នាយើងអ្នកណាដែលមិនតែញយចាំទោះបីអ្នករៀនបែបស៊ីជម្រៅក៏ត្រូវតែចងចាំព័ត៌មានមួយដែលជាលក្ខណៈ fact ដែរការពិតនោះទីដីប្រទេសកម្ពុជាមានប្រមាណគីឡូម៉ែត្រការ៉េកម្ពុជាមានប្រមាណខេត្តក្រុងកម្ពុជាចូលជាសមាជិកអាស៊ានទីប្រមាណនៅឆ្នាំណារឿងអីអ្នកណាដែលមិនរៀនឲ្យចាំអស់នេះអ្នករៀនបែប deep learner គឺមានការរៀនបែប surface learning នៅក្នុងហ្នឹងហើយមានការតន្ទិញឲ្យចាំនៅក្នុងហ្នឹងហើយតែអ្នកដែលរៀនជា surface learner រៀនសាលសាលមិនប្រកាសថាមាន deep learning approach នៅក្នុងខ្លួនទេអញ្ចឹងអ្វីដែលយើងត្រូវធ្វើការដោះស្រាយនៅក្នុង research មួយនេះគឺធ្វើយ៉ាងណាឲ្យ surface learning ថយចុះឬធ្វើឲ្យ deep learning កើនឡើងអះធ្វើណាមួយក៏បានឃើញទេអញ្ចឹងទេអះខ្ញុំយកមួយមកឧទាហរណ៍គ្នាយើងមើលណាគ្នាយើងណាអាចយកតែមួយមកមើលយកមកច្រើនពេកវាអត់កន្លែងដាក់តែមួយហ្នឹងការរៀនបែបស៊ីជម្រៅដើម្បីលើកកម្ពស់ការរៀនបែបស៊ីជម្រៅវាទាល់តែទៅរកឲ្យឃើញថាបច្ច័យអីហេតុអីខ្លះដែលមានឥទ្ធិពលលើវាហើយគ្នាយើងគិតថាគ្រូទៅមើលមិនទៅធ្វើ research មិនទៅអញ្ចឹងហើយបានជាប្រាប់គ្នាពេលដែលគ្នាយើងស្ដាប់ជួនកាលអ្នកខ្លះអាចយល់ហេតុយល់ concept តែដល់ពេលទៅធ្វើមិនទាន់ធ្វើបាន research រៀនហើយយល់ហើយទាល់តែទៅធ្វើទៀតអញ្ចឹងគ្នាយើងគិតថាគ្រូខ្ញុំទៅធ្វើណាបើខ្ញុំជានិស្សិតទៅចេះធ្វើទៅដើម្បីបញ្ចប់ការសិក្សាខ្ញុំមិនមែនជានិស្សិតផងគ្រូខ្ញុំធ្វើការហើយកុសលរបស់ខ្ញុំធ្វើទៅមជ្ឈមណ្ឌលមានវគ្គ12ខែក៏ប៉ុន្តែភាគច្រើនពួកយើងផ្ដោតលើការអប់រំច្រើនជាងតែក្រៅពីការអប់រំក៏បានដែរឲ្យតែពាក់ព័ន្ធលក្ខណៈនេះលក្ខណៈតួអញ្ចឹងនេះយើងហៅថាលក្ខណៈចិត្តវិទ្យារបស់មនុស្សហ្នឹងតួអញ្ចឹងទោះបីមិនមែនទៅក្នុងអប់រំក៏បានដែរព្រោះអីព្រោះ deep learning មិនមានតែសិស្សមិនមានតែគ្រូណា deep learning មានជារបស់មនុស្សអ្នកស្រុកក៏គេឲ្យមាន deep learning ដែរពាក្យថា deep learning មានមិនពេលដែលគាត់អានព័ត៌មានពី Facebook គាត់ចាប់ផ្ដើមភ្ជាប់ព័ត៌មានដែលគាត់កំពុងអានទៅនឹងព័ត៌មានដែលគាត់ចេះរួចហើយអានេះគាត់មិនមែនជានិស្សិតណាគាត់មិនមែនជាគ្រូបង្រៀនណាតែគាត់មាន deep learning deep learning មិនសម្រាប់តែសិស្សទេ deep learning សម្រាប់មនុស្សដែលរៀនសូត្រអញ្ចឹងបានខ្ញុំព្យាយាមបញ្យល់គ្នាភ្ជាប់ថាអាគុណសម្បត្តិ3ដុំរបស់សិស្សវាមិនមានតែសម្រាប់សិស្សទេវាសម្រាប់មនុស្សទូទៅហ្នឹងណាតែដើម្បីឲ្យមនុស្សទូទៅមានអាហ្នឹងគេយកកូនក្មេងឆ្លងកាត់ថ្នាលអប់រំដែលយើងហៅវាថាជាសិស្សឲ្យរៀនអាហ្នឹងពេលដែលវាអភិវឌ្ឍដល់3ដុំហ្នឹងបានល្អនៅក្នុងខ្លួនវាព្រោះក្បាលបេះដូងហើយនឹងកាត់សម្ដែងចេញអពេលវាចេញទៅធ្វើការវាមិនប្រើអាហ្នឹងហើយវានឹងមិនខ្លាចទៅជាប្រជាពលរដ្ឋដែលយើងហៅថាជាមនុស្សក្នុងសង្គមឃើញទេអញ្ចឹង deep learning គ្នាយើងមិនធ្វើនៅក្នុងអប់រំតែគ្នាយើងអាចធ្វើ deep learning ជាមួយនឹងបុគ្គលិករត់អីផ្សេងទៀតអញ្ចឹងអះអូខេអាហ្នឹងខ្ញុំក៏ទទួលដែរទទួលឲ្យចូលនៅក្នុងកម្មវិធីដូចគ្នាឲ្យតែពាក់ព័ន្ធជាមួយនឹងចិត្តវិទ្យាបំនុតែបើយើងពាក់ព័ន្ធជាមួយនឹង
ការផ្ដល់សេវាសាធារណៈឯនេះវាដូចជាតូចឆ្ងាយពី scope របស់ scope របស់ពួកយើងគឺមានពាក្យថាចិត្តវិទ្យារបស់មនុស្សក្នុងនោះដែរអញ្ចឹងណាអញ្ចឹងក៏នាងចាប់អារម្មណ៍ក៏អាចពិចារណាតាមនឹងអញ្ចឹងទោះតែធ្វើ research អញ្ចឹងយើងអាចសាកល្បងបានណាអញ្ចឹងទេគឺពេលដែលយើងត្រូវទៅរកហេតុទៅរកបច្ច័យដែលគិតថាមានឥទ្ធិពលលើវាណាយើងមិនមែនបិទភ្នែកធ្វើវិបស្សនាកម្មដ្ឋានទៅរកហេតុទៅរកបច្ច័យទេបើចង់បិទភ្នែកក៏យើងត្រូវបិទភ្នែកមកកន្លែងនេះដែរនេះយើងមកបិទនៅកន្លែងនេះឃើញទេបិទភ្នែកបើកចំោះនៅអីគេ scholar.google.com នេះឃើញទេហើយលោកខ្ញុំវាយ deep learning របស់គ្នាយើងមើលមិនហ្នឹងណាdeep learning approach អានេះខ្ញុំកំពុងតែបង្ហាញពីវិធីដែលយើងទៅ review យើងទៅរកមើលហេតុមើលផលយើងមិនអាចទៅអីគេបិទភ្នែកវិបស្សនាទៅវត្តព្រៃវត្តភ្នំវត្តក្រុងវត្តស្រែណាបានទេយើងមកសួរបរមគ្រូ Google Scholar នេះឬបើមិនយ៉ាងទេទៅសួរអ្នកចេះដឹងគ្រូឥឡូវខ្ញុំទឹកចូលច្រមុះហើយនេះអសញ្ញមិនខ្ញុំដិតឡាញស្អែកនឹងហ្មងគ្រូយប់នេះគ្រូជួយតិចមកដិតឡាញស្អែកមិនមករកគ្រូឲ្យជួយមិនគ្រូមើលមានហេតុមានបច្ច័យអីខ្លះដែលរុញឲ្យមាន deep learning approach គ្រូប្រាប់ចេះតែបានហើយយើងអ្នកនៅក្នុង field ហ្នឹងយើងដឹងអាអូខេណាតួនេះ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 មានឥទ្ធិពលទៅលើអាហ្នឹងទៅមើលខ្លួនឯងឃើញទេតែអញ្ចឹងហ្នឹងមិននិយាយពីវិធីរកអាយើងដាក់ deep learning approach ពេលដែលយើងប្រើ keyword deep learning approach ពុះវាចាប់ផ្ដើម link ទៅអត្ថបទទាំងឡាយដែលពាក់ព័ន្ធជាមួយនឹង learning approach ឃើញទេតែប្រយ័ត្នណាពីព្រោះអា deep learning approach នេះអា deep learning ហ្នឹងវាក៏ពាក់ព័ន្ធជាមួយនឹង machine learning ដូចគ្នាពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យានោះឃើញទេអញ្ចឹងវាចេញមកវាច្រឡំច្រឡំគ្នានឹងជាមួយដល់ហ្នឹងប្រសិនបើយើងដាក់ keyword តែមួយគឺ deep learning approach អញ្ចឹងហ៎វាចេញមកលក្ខណៈច្រើនក៏ប៉ុន្តែយើងត្រូវដឹងថាយើងត្រូវដឹងថាយើងកំពុងតែរកអីគ្នាយើងស្ដាប់ឲ្យតន់ណាយើងត្រូវដឹងថាយើងកំពុងរកអីមកដល់ចំណុចនេះខ្ញុំឲ្យមកមើល slide នេះមួយទៀតដើម្បីមានអត់ទេខ្មែរតកអត់មែនហ្នឹងបើអត់មែនមើលអពុយនេះក៏ដែរណាអត់តន់ដល់ទេតែបញ្យល់ឲ្យហើយតិចពេលដែលគ្នាយើងមិនត្រូវទៅរកហេតុទៅរកបច្ច័យមែនទេត្រូវទៅរកហេតុទៅរកបច្ច័យដើម្បីពិនិត្យមើលថាហេតុបច្ច័យណាដែលគេពិនិត្យមើលឥទ្ធិពលវាមកលើ deep learning ហើយព្រោះយើងចង់ធ្វើមិនមែនធ្វើដូចគេនឹងទេយើងចង់ធ្វើអ្វីដែលថ្មីចង់ទៅរកឆ្នាំថ្មីដែលឲ្យសិស្សលេបទៅវិជ្ជានៅ deep learning នឹងដែរបើយើងទៅរកតែឆ្នាំគេរកហើយយើងមិនធ្វើតាមគេនឹងតែដែលនឹងមានបានអីថ្មីអញ្ចឹងទេពេលដែលយើងទៅ review ក្នុងនេះជាគុណលក្ខណៈនៅក្នុងខ្លួនណាគ្នាយើងដាក់ឲ្យតាន់ណា3ដុំនេះនៅក្នុងខ្លួនណាយើងសម័យមើលសមត្ថភាពគិតជារបស់យើងអត់របស់យើងអារបស់យើងនៅក្នុងខ្លួនយើងស
មត្ថភាពផ្លូវអារម្មណ៍មនោសញ្ចេតនាជំនឿជាគុណតម្លៃទាំងឡាយនៅក្នុងខ្លួនយើងអត់នៅក្នុងខ្លួនយើងជារបស់យើងសមត្ថភាពសម្ដែងចេញធ្វើបានអានេះបើយើងគិតទៅ thinking អានេះបើយើងគិតទៅ feeling អានេះបើយើងគិតទៅ doing អាតែ doing គឺធ្វើចេញទេណានិយាយបានសរសេរបានស្ដាប់បានឃើញទេតម្លើងម៉ាស៊ីនភ្លើងបានដោយមិនចាំបាច់គេឈោប្រាប់បើកនេះនោះបានជាជំនាញជាបំណិនជារឿងប៉ិនប្រសពណាអញ្ចឹងសមត្ថភាពទាំង3ដុំនេះវាជារបស់យើងចាត់ទុកថាវានៅក្នុងខ្លួនយើងគ្រប់យ៉ាងដែលមាននៅក្នុងខ្លួនយើងមិនមែនសុខសុខកើតទេវារងឥទ្ធិពលពីបច្ច័យបរិបទហើយបានយើងជាមនុស្សកំណាញ់មកឆ្ងល់ទេទៅមើលគ្រូសាស្ត្រមើលហើយបានជាយើងមនុស្សឆ្លាតក៏មិនឆ្ងល់ដែរទៅមើលគ្រូសាស្ត្របន្តិចមើលហើយបានយើងរៀនបង្កែក៏មិនឆ្ងល់ដែរទៅមើលបរិយាកាសរៀនបន្តិចមើលបរិយាកាសគ្រូសាស្ត្របន្តិចមើលមានអ្វីមួយកើតឡើងដោយឯងឯងទេវាពឹងលើអធិពលអធិពលដែលមានទៅលើបុគ្គលម្នាក់ម្នាក់គឺអធិពលបរិបត្តិតែគ្នាយើងចាំណាមុនដំបូងមនុស្សជាអ្នកបង្កើតបរិបត្តិអាមនុស្សជាអ្នកសាងបរិបត្តិនៅគ្នាយើងណារស់នៅត្រូវឲ្យមានសុខដុមនៃកម្មរស់នៅត្រូវជួយយកអាស័កអាយើងកំពុងសាងបរិបត្តិដល់ទៅបរិបត្តិនឹងសាងបានហើយបរិបត្តិនឹងវាជាអ្នកសាងយើងវិញដំបូងយើងជាអ្នកបង្កើតទម្លាប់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 ផ្លិចខ្លួនទម្លាប់បង្កើតយើងវិញបើយើងបង្កើតទម្លាប់ល្អទម្លាប់ល្អនៅបង្កើតយើងមកខ្លាចជាមនុស្សល្អបើយើងបង្កើតស្ថានភាពក្នុងសង្គមជាស្ថានភាពល្អជាគុណតម្លៃល្អដល់សង្គមកូនចៅយើងចំនួនក្រោយត្រូវបានអាគុណតម្លៃល្អរបស់សង្គមដែលយើងបានសាងវានឹងទៅឆ្នៃវាឲ្យទៅជាមនុស្សល្អដែរអញ្ចឹងមនុស្សជាអ្នកបង្កើតបរិបត្តិមានន័យថាមនុស្សរងអត្តពលអណូអាហាទី1មនុស្សរងអត្តពលពីបរិបត្តិតែបរិបត្តិក៏រងអត្តពលពីមនុស្សវិញដែរវាមានទំនាក់ទំនងលើគ្នាតែខ្ញុំគូសរូបបែបនេះគឺខ្ញុំគូសរូបដោយធម្មជាតិសិនពាក្យថាដោយធម្មជាតិដូចគ្នាយើងអញ្ចឹងមេមាន់និងពងមាន់ណាមកមុនអញ្ចឹងបានដូចចំណុចនេះអញ្ចឹងតាមមនុស្សរងអត្តពលពីបរិបត្តិឬបរិបត្តិរងអត្តពលពីមនុស្សណាមកមុនពងមាន់មកមុនឬមេមាន់មកមុនមនុស្សមានឥទ្ធិពលឬបរិបត្តិមុនឬបរិបត្តិមានឥទ្ធិពលលើមនុស្សមុនអញ្ចឹងទេខ្ញុំនិយាយតាមបែបធម្មជាតិអត់និយាយណាមកមុនមកក្រោយទេព្រោះវាវិលវល់វល់វល់គ្មានថ្ងៃបញ្ចប់នោះហ្នឹងដោយធម្មជាតិយើងកើតងាមកយើងចិញ្ចឹមបីបាច់ដោយគ្រួសារយើងរងឥទ្ធិពលពីគ្រួសារហើយយើងអត់ទាន់មានឥទ្ធិពលអីទៅបរិយាកាសគ្រួសារទេងាងាដបងហ្នឹងអញ្ចឹងយើងជាមនុស្សបែបណាអាស្រ័យលើការចិញ្ចឹមរបស់ឪពុកម្ដាយយើងបរិយាកាសគ្រួសារយើងឃើញទេអញ្ចឹងសរុបរួមអាអូខេនិយាយខ្លីៗតទៅដល់រឿងដែលយើងកំពុងមើលក្នុងស្លាយគឺនេះអាសមត្ថភាពផ្លូវគំនិតសមត្ថភាពផ្លូវអារម្មណ៍និងសមត្ថភាពផ្លូវកាយអាផ្លូវកាយនេះគឺសម្ដែងចេញហ្នឹងណានេះគឺរងឥទ្ធិពលពីបច្ច័យបរិបត្តិហើយបរិបត្តិជាមួយគ្រួសារណាស់រៀនសាលារៀនសង្គមសហគមន៍អ្នកម្ដងជាមួយមិត្តភ័ក្ដិក្រៅសាលាតែប្រហែលនេះវាដូចតែក្នុងសង្គមដែរនឹងតែខ្ញុំចង់ញែកចេញឲ្យដាច់មួយទៀតថានេះអាមិត្តភ័ក្ដិហ្នឹងវាសង្គមមែនហើយប៉ុន្តែវាមានអំណាចខ្លាំងជាងណា
ខ្លាំងជាងអាសង្គមធម្មតា social media ឬអីអស់ហ្នឹងអញ្ចឹងទេយើងរៀនអប់រំអញ្ចឹងខ្ញុំសុំមិននិយាយដល់បរិបទផ្សេងក្រៅអំពីបរិបទថ្នាក់រៀនដល់បន្តណាអញ្ចឹងពេលដែលយើងទៅរកបច្ច័យទៅរកហេតុយើងត្រូវទៅពិនិត្យមើលបច្ច័យហេតុតកតនឹងបរិបទឬក៏បច្ច័យហេតុតកតជាមួយនឹងប៉ុណ្ណឹងអីគេនឹងតួដែលមាននៅក្នុងខ្លួនវាដូចថាអញ្ចឹងថារវាងអារម្មណ៍រវាងគំនិតហើយនឹងសកម្មភាពសម្ដែងចេញគំនិតមេប្រពុតថា you are what you think អ្នកជាអ្វីដែលអ្នកបានគិតគំនិតរបស់អ្នកមកមុនតែគំនិតមិនកើតឡើងដោយឯងទេគំនិតវាកើតឡើងដោយបរិបទព្រះពុទ្ធមិនមែនសុកសុករត់ទៅសាងផ្ដោះទេព្រះពុទ្ធត្រូវបានចង្អុលបង្ហាញដោយអីគេដែលនិមិត្តមកធ្វើជាអីនោះហើយក៏ចាប់ផ្ដើមទៅស្វែងរកការពិតទៅស៊ើបទៅមើលសុកសុកព្រះពុទ្ធមិនមែនចង់ទៅសាងផ្ដោះទេគំនិតព្រះពុទ្ធមិនមែនសុកសុកទៅសាងផ្ដោះទេព្រះពុទ្ធរងឥទ្ធិពលនឹងពីបរិបទយល់ទេគឺអ្វីដែលនៅជំនាញខ្លួនអញ្ចឹងទេគំនិតមកមុនអាចថាគំនិតពេលខ្លះក៏មានឥទ្ធិពលលើអារម្មណ៍អាចថាអារម្មណ៍ពេលខ្លះវាក៏ជ្រៀតជ្រែកជះឥទ្ធិពលមកគំនិតវិញតែយើងដាក់ដោយធម្មជាតិចុះគំនិតអាចរុញមកអារម្មណ៍យើងគិតបែបណាឲ្យយើងគិតដំបូងសួស្តីលោកគ្រូអូខេគ្រូលោកគ្រូបាទនេះក្រៅ topic បន្តិចទេលោកប៉ុន្តែស្តីងតាក់ទងនឹងខ្ញុំខាងbusiness sales marketing សម្រាប់ផលិតផលលក់របស់ញាក់ញេលក់បាទយើងផងលោកគ្រូត្រង់ថាគេហៅ three hand CH head hat hand ណា hand ហ្នឹងមាន2 1ត្រូវខំប្រឹងខ្លួនឯងទី2 support ក្រុមហ៊ុនណាបាទ3ហ្នឹងស្រៀងដូចខាងខ្ញុំដែរតាមពិតជារបស់មនុស្សតាមនុស្សគ្រប់គ្នាគឺមានតែ3ណាមនុស្សគ្រប់គ្នាមានតែ3ណាសមត្ថភាព3ណាមនុស្សគ្រប់គ្នាគឺមានសមត្ថភាព3ណាជីគុំប៉ុន្តែវាអាចមានមិនស្មើគ្នាទេអ្នកខ្លះមានដែរសមត្ថភាពគិតតែវាមិនដាល់ដូចគេអ្នកខ្លះក៏មានដែរសន្តានល្អហ្នឹងក៏ប៉ុន្តែវាមិនដូចគេបាទវាមានតែ3មួយមានស្នាក់ការនៅក្នុងគូក្បាលមួយទៀតមានមូលដ្ឋានសឹកនៅក្នុងបែកដងរីឯមួយទៀតមានទីលានដែលត្រូវសម្ដែងចេញនោះគឺតាមរយៈរាងកាយឃើញទេអញ្ចឹងទេគឺវាជារឿងរបស់យើងដែលធម្មជាតិផ្ដល់ឲ្យយើងជាមរតកគ្រប់គ្នាណាលើកលែងតែអ្នកពិការទេវាអាចបាត់បង់នៅកាយសម្បត្តិមួយចំនួនអញ្ចឹងណាតែគូក្បាលនៅដដែលបេះដូងនៅដដែលចាស់ថាអូយវាពិការខ្វិនខ្វាក់ខ្វែងខ្វងមិនក៏ដោយវាមិនសូវឆ្លាតយ៉ាងម៉េចក៏ដោយនេះវាពិការខ្វិនខ្វងសមត្ថភាពរាងកាយបាត់បង់ខ្លះវាមិនសូវឆ្លាតយ៉ាងណាក៏ដោយអានេះអាចរៀងស្ទើរតែសុំឲ្យវាជាមនុស្សល្អគឺអាមួយនេះណាអាវាជាមនុស្សល្អនឹងគឺចរិយាសម្បត្តិណាបាទអានេះនៅជាមួយនឹងខ្លួនយើងដល់ថ្ងៃស្លាប់អានេះជាតួសាងយើងអានេះជាតួដែលរំលេចនៅពន្លឺចេញពីខ្លួនយើងដែលយើងហៅថាគុណតម្លៃបាទអេឃើញទេពេលដែលយើងរៀនចុះរៀនឡើងគ្រូឯងរៀនរិសើចគ្រូឯងទៅសូត្រមេលេខអីដល់អានឹងគ្រូអានឹងវាពាក់ព័ន្ធនេះចឹងហ្នឹងបានខ្ញុំថាខ្ញុំមានរឿងទាំងអស់ហ្នឹងនៅក្នុងខ្លួនបានខ្ញុំទៅរៀន research លឿនហើយច្បាស់ជាងអ្នកព្រោះអីព្រោះ research ធ្វើចេញផុតពីអាហ្នឹងពីកាលឥឡូវលោកគ្រូនៅផ្នែកលក់ធ្វើម៉េចឲ្យគេមកទិញរបស់យើងច្រើនយើងកំពុងទៅជំរុញឲ្យគេទិញរបស់យើងអាហ្នឹងគឺចិត្តវិទ្យាណាចេញអត់ផុតពីអស់នេះទេបាទលោកគ្រូផុតពីអស់នេះទេ
ឃើញទេអញ្ចឹងហើយបានថាអ្វីដែលយើងរៀនពីសិភៅវាជាសិភៅមែនហើយតែយើងយល់ពីវាយ៉ាងម៉េចយើងយល់ពីវាយ៉ាងម៉េចខ្ញុំព្យាយាមអង្គុយពិចារណាថាអរិស័យគេធ្វើធ្វើអីគេទៅអានទៅអានទៅអានទូរិស័យតាចឹងតាចឹងតាចឹងយើងទីញបានជា concept រួមមួយថាអូរិស័យអញ្ចឹងតើនេះពេលនោះយើងនឹងដឹងបាត់ហើយធ្វើបែបនេះក៏ទៅដល់នឹងធ្វើបែបនេះក៏ទៅដល់នឹងធ្វើបែបនេះក៏ទៅដល់នឹងតែ2 3នេះទៅដល់នឹងដូចគ្នាតែមួយណាដែលល្អជាង researcher ជាអ្នកសម្រេចចិត្តឬក៏បែបនេះទៅអត់ដល់នឹងឯបែបនេះទៅអត់ដល់នឹងឯខ្ញុំឧទាហរណ៍សិស្សខ្សោយកណិតហើយយើងទៅធ្វើការស្រាវជ្រាវបែបគុណភាពទៅសម្ភាសខ្ញុំសួរយើងទៅកែបញ្ញាស្អីបានខ្ញុំសួរយើងសិស្សខ្សោយកណិតគោលដៅយើងចង់ឲ្យសិស្សរៀនកណិតបានល្អយើងអត់ចេះការស្រាវជ្រាវបែបបរិមាណទេយើងទៅធ្វើការស្រាវជ្រាវបែបគុណភាពយើងចេះតែសម្ភាសព្រោះអាសម្ភាសនឹងដូចខ្ញុំថាអញ្ចឹងយើងចេះសង្ខេបយើងចេះសង្យោគយើងចេះអាស្អីគេហ្នឹងតាំងពីយើងសង្ខេបរឿងសង្ខេបមេរៀនអញ្ចឹងពេលយើងសម្ភាសបានចាប់ផ្ដើមយកមកវិភាគចាប់ត្រង់កណិតប៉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 អាណាដូចគ្នាអាណាខុសគ្នាយ៉ាងណាយ៉ាងនេះក៏ចាប់ផ្ដើម interpret វាយើងចេះតែហ្នឹងដល់អញ្ចឹងទៅយើងចង់ទៅដោះបញ្ហាសិស្សរៀនខ្សោយកណិតវិទ្យាយើងទៅសម្ភាសឥឡូវខ្ញុំសួរទៅសម្ភាសរកអីបានអីហើយចង់ក្រោយមានផុសតាមបង្ហាញតានេះបែបនេះទៅគឺសិស្សរៀនកណិតបានល្អជាងអាបែបនោះឬល្អជាងមុនណាហ៊ានថាទេដែលយើងទៅសម្ភាសហ្នឹងហ៊ានថាអញ្ចឹងហើយបានខ្ញុំថាមិនមែន researcher ចង់ធ្វើអីក៏បានចង់ធ្វើអីក៏បានទេណាអ្នកដែលនិយាយថាអូអាហ្នឹងអាស្រ័យលើ researcher ចង់ design ទៅបរិមាណគុណភាពបើអត់ធ្វើ research បានប៉ុន្មានហើយហ្នឹងយកទៅបោះពុំកន្លែងណាបានហើយហ្នឹងឃើញទេហើយទៅលើលោកនេះមិនមែនទៅសម័យឥឡូវទេតាំងពីសម័យណាសម័យណីមកតាំងពីមុនព្រះទៀតអ្នកចេះដឹងមានតិចអ្នកល្ងងខ្លៅមានច្រើនអញ្ចឹងហើយបានថាឯជនកៅខ្ញុំអាចចូលក្នុងក្រុមល្ងងខ្លៅដែរក៏ថាបានក៏ប៉ុន្តែខ្ញុំមានល្បិចមួយដែលគិតថាបញ្ចូលព្រោះខ្ញុំខ្ទេចខ្ទាត់ជាប្រចាំអ្វីដែលខ្ញុំយកមកបង្រៀនយើងគឺខ្ញុំខ្ទេចខ្ទាត់ហើយខ្ញុំធ្វើវាហើយខ្ញុំយកទៅបោះពុំហើយឃើញទេហើយក៏មិនមែនបោះពុំតាមចាំថ្នល់ដែរអញ្ចឹងនេះគឺវិធីផ្ទៀងផ្ទាត់សំខាន់គ្នាយើងស្ដាប់ខ្ញុំក៏ដោយខ្ញុំតឿនដល់ដែរណាពេលខ្លះខ្ញុំរៀងងុយដេកទៅនិយាយទៅផ្លេចខ្លួនទៅណាណៃបាត់ក៏ថាបានឃើញទេអូខេអញ្ចឹងទេពេលដែលយើងកំណត់ហេតុដើម្បីធ្វើ research ឲ្យបានជាពិសេសឲ្យបានអ្វីដែលខុសពីគេព្រោះយើងចង់ធ្វើ research ឲ្យបានអ្វីថ្មីពោលគឺហេតុថ្មីខុសពីគេព្រោះយើងកំពុងតែរកថ្នាំថ្មីទៅព្យាបាលជំងឺមួយនេះនេះតែបន្តណានេះជាជំងឺមិញខ្ញុំប្រាប់ឲ្យថាសិស្សរៀនបែប surface អញ្ចឹងមានន័យថា deep learning វាទៀតហើយអញ្ចឹងវាជាជំងឺយើងចង់រកថ្នាំព្យាបាលឲ្យវាជាជំងឺនឹងយើងអត់ចង់ប្រើថ្នាំដូចគេអញ្ចឹងយើងទៅ review អញ្ចឹងយើងទៅ review តែបើសិនជាយើងមិនដឹងថា review យ៉ាងម៉េចនោះយើងក៏ review រកថ្នាំមិនឃើញដែរអញ្ចឹងទី1យើងត្រូវដឹងថាមនុស្សយើងគ្រប់គ្នាមិនថាគ្រូមិនថានាយកមិនថាសិស្សមិនថាប្រជាពលរដ្ឋសមត្ថភាពទាំងបីដុំក្នុងខ្លួនយើងគឺរងឥទ្ធិពលពីបរិបទជុំវិញ
អញ្ចឹងដើម្បីរកបច្ច័យហេតុបច្ច័យនេះបច្ច័យហេតុតែមួយណាពេលបច្ច័យឬហេតុតែមួយណាអាគឺយើងដាក់ keyword ចូលបន្ថែមទៀតឃើញទេដាក់ keyword ចូលបន្ថែមទៀតដើម្បីឲ្យវាចេញមកទាញទៅរកអ្វីមួយដែលមានលក្ខណៈ scope តូចជាងមុនកុំឲ្យវាចេញមកទៅពីតាពីស deep learning ចេញពេញទឹកពេញដីទាំងអស់ទាំងគ្នាយើងដឹងប៉ុណ្ណាគ្រូគ្រូសាអាចចិញ្ចឹមកូនឲ្យមានការគិតបែបវិជ្ជាបានដែររឿងអីមិនបានឲ្យទៅពុកម្ដាយប្រើស្ដាយចិញ្ចឹមឲ្យត្រូវតែមិនទៅគ្រូអញ្ចឹងឯងបានគេឲ្យរៀន research ហ្នឹងណាអញ្ចឹងឯងបានគេឲ្យរៀន research ខ្ញុំឧទាហរណ៍មួយចុះកូនយើងប្រកែកមើល YouTube អ่ะបើមើលតែរៀបមកឲ្យមើលពេលឲ្យមើលហើយកុំឲ្យមើលតែមើល YouTube ហើយណាឲ្យសង្ខេបឲ្យយើងមើល YouTube ឲ្យសង្ខេបឲ្យយើង YouTube ចង់មើលមួយ click ពីរ click ក៏មើលមើលមួយ clip សង្ខេបមួយ clip ចង់មើលពីរ clip សង្ខេបពីរ clip របស់យើងចង់មើលកំប្លែងចង់មើលរឿងចង់មើលបទបង្ហាញមើលតែសង្ខេបរបស់យើងឃើញទេសង្ខេបមកតែយើងក៏ផ្ទៀងផ្ទាត់ដែរណាព្រោះមើលអីវាជាប់នៅក្នុង history ណាយើងទៅមើលគេមើលអីឃើញទេសង្ខេបហ្នឹងមិនដែរអញ្ចឹងទេនេះជាវិធីមួយដែលឲ្យក្មេង summarize ដែលឲ្យក្មេង paraphrase ប្រើភាសាខ្លួនវាដើម្បីសង្ខេបអ្វីមួយដែលវាបានមើលមកឲ្យយើងស្ដាប់វិធីបែបនេះជាផ្នែកមួយនៃការរៀនបែបស៊ីជម្រៅអានេះមួយខ្ញុំឧទាហរណ៍ឃើញនេះអញ្ចឹងទេ style នៃការចិញ្ចឹមឬ technique នៃការចិញ្ចឹមឬ technique នៃការនាំរៀនបើកាលណាយើងដឹងថាអានឹងជាឆ្នាំដាក់ទៅវាអាចព្យាបាលបានរឿងអីដែលយើងមិនដាក់តែបើសិនជាយើងមិនដឹងឲ្យលេបឆ្នាំអីផងអានឹងគឺយើងអត់ដឹងរីសើអញ្ចឹងទេលទ្ធផលសិក្សាទាំងអស់វាកើតឡើងដោយឬក៏តាមរយៈវិធីនាំរៀនអញ្ចឹងហេតុរបស់វាអីគេវិធីនាំរៀននឹងឯងបើនៅក្នុងគ្រួសារគឺវិធីរបស់ឪពុកម្ដាយនឹងឯងអញ្ចឹងបើសិនជាវិធីនាំរៀនយើងសាកល្បងដាក់ពាក្យវិធីនាំរៀនទៅដាក់អីគេពាក្យបច្ចេកទេសដៃដាក់ទៅ teaching strategy teaching method instructional strategy teaching style instructional behavior ដៃដាក់ទៅឲ្យតែបង្ហាញពី technique របស់គ្រូអ่ะឥឡូវខ្ញុំឧទាហរណ៍ខ្ញុំដាក់ថា teaching style យើងសាកល្បងណាពេលដែល teaching style គឺ style នៃការនាំរៀនរបស់គ្រូគ្រូឯងមិនបក style នៃការបរៀនជិលចូលចិត្តតបក style នៃការនាំរៀនព្រោះអាបង្រៀននឹងភាគច្រើនគ្រូត្រូវទេសនាដល់ style នៃការនាំរៀនអាហ្នឹងបាននាំសិស្សរៀនតែអា style នៃការបង្រៀនច្រើនតែទេសនាខ្ញុំមានអារម្មណ៍អញ្ចឹងឯណាអារម្មណ៍ខ្ញុំតបខ្លួនឯងមិនពីការពិតទេអ่ะហើយយើង search វាទៀតឃើញទេយើង search វាទៀតថាតើមានអីប្រែប្រួលលើមុនអត់ឃើញទេលទ្ធផល search លទ្ធផល search មានអីចេញមកលើមុនអត់អ่ะយើងព្យាយាមមើលទៅនេះ learning style and approach can reflect two strategy encourage deep learning ចេញមកមួយនេះឃើញទេឃើញទេនេះវាចេញមកពី keyword ដែលឲ្យយើងអាចដឹងថាម៉េចហើយអានេះបោះពុំនៅ Elsevier ដែលជាក្រុមហ៊ុនល្អឆ្នាំ2015អានេះប្រហែលជាអាចពាក់ព័ន្ធជាមួយនឹងនិស្សិតពេទ្យហើយពីព្រោះវាដាក់ថា pharmacy teaching and learningប្រកាសជានៅក្នុងបរិបទនិស្សិតពេទ្យហើយនេះនៅក្នុងរងពុំហ្នឹងណារងពុំហ្នឹង
រងពុំនឹងប្រកាសជាពួកនិស្សិតពេទ្យហើយដែលត្រូវទៅបោះឬក៏គ្រូគ្រូដែលធ្វើការនៅក្នុងវិស័យហ្នឹងហើយយកទៅបោះតែជិះមើលនេះ learning style and learning approach and approach can reflective strategy encourage deep learning តើ a reflective strategy នឹងវាជួយជំរុញ deep learning បានអត់អញ្ចឹងយើងទៅអាន research នឹងប្រកាសជាមានចម្លើយអញ្ចឹងយើងដឹងហេតុរបស់វាមួយបានអូ reflective strategy នោះអាចរុញ deep learning ដែរណាស្រង់ចេញមួយឃើញស្រង់ចេញមួយដាក់ក្នុងកញ្ជើចាប់មួយទៀតដាក់ក្នុងកញ្ជើគ្រូចាប់ប្រហែលកញ្ជើចាប់ដកអស់ដល់ឲ្យយើងយល់ថាអើអូខេច្រើនគួរសមពិចារណាអានេះគេធ្វើហើយធ្វើហើយធ្វើហើយចុះស្អីមិនទាន់ធ្វើវិញយុទ្ធធៀបជាមួយណាកញ្ជើដែលមានទាំងអស់យើងនឹងឃើញយើងបានកញ្ជើទាំងអស់មកពីណាតើយើងចំណាយពេលបន្តិចចំណាយពេលសមវានេះដូចនេះពេលដែលយើងសើចឃើញមួយស្រង់ពាក្យនឹងចេញ reflective strategy សំដៅដល់អីយើងចូលទៅមើលក្នុងអត្ថបទហ្នឹងកត់និយមន័យវាចេញទៅ deep learning សំដៅអីកត់វាចេញទៅចង់ចេះតលតែឧស្សាហ៍ណាណាបើគ្រាន់តែអានទុកចោលអានទុកចោលគ្មានផ្លូវទេគ្មានផ្លូវទេឈប់យល់សពទៅអានឃើញមួយកត់ចេញមួយអានឃើញមួយកត់ចេញមួយកត់ទុកឲ្យអស់យូរយូរទៅយើងនឹងបានក្លៀងគុណលក្ខណៈហ្នឹងហើយយើងហៅថា attribute bank men acylida bank ហ្នឹងណា psychological attribute bank ធនាគារគុណលក្ខណៈចិត្តវិទ្យាឃើញជាកញ្ជើជាចុង A ជាកញ្ឆេគុណលក្ខណៈចិត្តវិទ្យាដែលទុកឲ្យយើងធ្វើ research អញ្ចឹង research មួយនេះក៏ឆ្នាំនៅថ្មីថ្មីឡើយ8-9ឆ្នាំអីហ្នឹងឃើញទេយើងមើលទៀត deep learning approach and personal teaching efficacy within pre-service teacher education context នេះពួក pre-service ហើយឆ្នាំ2002វារៀងយូរតែបោះ Valle online library ក៏ជាក្រុមហ៊ុនអូខេដែរឃើញទេអាមករនេះ learning style and approach to learning ប្រកបជានឹងមានរឿងអីខ្លះនៅក្នុងហ្នឹងហើយឆ្នាំ2012ទេហើយបោះក្រុមហ៊ុន APA ដែលខ្ញុំហៅវាថាAmerican Psychological Association អានឹងថប់ហើយអានឹងលំដាប់ហើយក្រុមហ៊ុននឹងលំដាប់ហើយណាបើនិយាយពីការបោះពុំអានឹងណាអានេះ Elsevier ទៀតនេះឃើញទេ Personality and approach to learning predict preference for different teaching method អានេះវាយក approach to learning យកមក predict ឯងវាមិនមែនយកស្អីមក predict លើវាកាលណាយើងចង់ទៅរកហេតុរបស់ learning approachតោះយើងទៅរកអាស្អីគេដែល predict មកលើវាដល់នេះវា predict ទៅលើគេអញ្ចឹងវាជាហេតុហើយអាគេនោះជាផលហើយតែយើងចង់ទៅរកហេតុរបស់វាមិនមែនចង់ទៅរកថាវាជាហេតុរបស់គេទេអញ្ចឹងយើងទៅរកស្អីគេដែល predict មកលើវាដល់នេះអញ្ចឹងដល់នេះអញ្ចឹង reflective thinking encourage វាហ្នឹងគឺ predict វាគឺ promote វាគឺ improve វាគឺ increase វាឃើញទេអញ្ចឹងពេលដែលយើងអាននិយាយតែមើលអញ្ចឹងហ៎ហើយមើលយើងដាក់ keyword មួយហ្នឹងហើយអាដាក់ keyword មួយហ្នឹងហើយយើងសាកល្បងដូរ keyword ដែលបង្ហាញពីបរិយាកាសនៃការបង្រៀនទៀតនៃការនាំរៀនទៀតយើងអាចដាក់ថា teaching method ឬក៏ instructional strategy ឃើញទេវានៅក្នុង keyword ប្រហែលហ្នឹងឃើញទេតែបើគ្នាយើងថាគ្រូខ្ញុំអត់ចេះអង់គ្លេសផងគ្រូអូអាហ្នឹងបាក់ដែរបើខ្ញុំថាអេបើអត់ចេះអង់គ្លេសទៅរៀនអង់គ្លេសសិន
និយាយថាងាប់បាត់ហើយគ្រូចិនមានចាំជាតិក្រោយមកត្រៀមអង់គ្លេសចេះដឹងបានឆ្នាំទៀតហើយបានមកវិលរៀន research មួយគ្រូឯងទៅគ្រូបាក់ថ្មិញអស់បាត់ហើយអានឹងណាអញ្ចឹងក៏យើងមានដែនកំណត់ខ្លះដែរអញ្ចឹងតែព្យាយាមទៅស្ដាប់ខ្ញុំនិយាយភាសាខ្មែរទេហើយយើងព្យាយាមបន្តិចបន្តិចបន្តិចទៅតាមក្រោយគេបើយើងនៅតែចង់ចេះជាតិក្រោយក៏មិនអស់ពេលដែរនេះវាចេញស្អីខ្លះមកអានឹងដែលមិញហ្នឹងដោយសារតែ keyword វាប្រហែលប្រហែលគ្នានោះនេះយើងដោយសារតែ keyword វាប្រហែលប្រហែលគ្នាអញ្ចឹងទៅក៏វាចេញប្រហែលប្រហែលឡប់មកវិញហ្នឹងឯង keyword វាណាឬក៏បើយើងចង់ដាក់ឲ្យ specific ដល់ចំពោះមកបើយើងស្គាល់អីច្បាស់យើងស្គាល់វិធីរៀនច្បាស់ព្រោះវិធីរៀនទាំងឡាយមានអត្ថប្រយោជន៍លទ្ធផលសិក្សារំពឹងទុកទាំងអស់អញ្ចឹងមានន័យថាវិធីរៀនវាជាហេតុលទ្ធផលសិក្សារំពឹងទុកជាផលអញ្ចឹងពេលដែលយើងទៅ search រកហេតុប្រកបទីទៅ search រកវិធីនាំរៀនទាំងឡាយណាហើយអះយើងសាកដាក់ cooperative សាកមើលមានគេធ្វើទៅលើ deep learning ទេឃើញទេមានគេធ្វើទៅលើទេនេះយើងមើលមើល affect of cooperative learning on learning approach of student with different learning style តែគ្រាន់តែថាវានៅរងពុំណាណៃមិនដឹងរងពុំនេះវាមិនមែនជារងពុំដែលចូលក្នុង block មានគុណភាពអីចឹងណាអញ្ចឹងទេតែសួរថាគ្រូបើសិនអត់ជំរើសយកវាមកប្រើជាឯកសារយកបានបើអត់ជំរើសវាចេះតែបានហើយតែប្រសិនបើនៅមានជំរើសទៅមើលពីរងពុំណាល្អល្អឃើញទេទៅមើលពីរងពុំណាល្អល្អដូច Thailand Francis នេះអូខេហើយខ្ញុំផ្ញើទៅបោះពុំតនៅពួកហ្នឹងឯងនេះឃើញទេយើងអាចដឹងហើយបើតាម research មួយនេះ cooperative អាចទៅរួចឃើញណាអីគេទៀត teamwork skill and enhancing deep learningwhile development of board game using cooperative learning method in reaction engineering course and this cooperative learning ដែរតែវាអត់នៅក្នុង field អប់រំធម្មតាទេវាទៅនៅក្នុងនេះនេះ reaction engineering course ឯណាក៏ប៉ុន្តែយើង review មកឲ្យបានច្រើនបរិបទឃើញទេទាំងនេះឃើញទេអានឹងប្រសិនបើយើងដឹងពីវិធីច្បាស់ច្បាស់លាស់ឬក៏យើងគិតថាអេគ្រូខ្ញុំចង់ពិសោធន៍អញ្ចឹងខ្ញុំសាកល្បងរោម៉ូដែលបរិញ្ញាបត្របានអាហ្នឹងម៉ូដែលបរិញ្ញាបត្រអេគ្រូដាក់ flip បានflip classroom សាកមើលឃើញទេដែលយើងដាក់បានកាលនោះគ្នាយើងមិនសួរខ្ញុំថាគ្រូមិនដឹងបានដាក់អញ្ចឹងមិនដឹងបានដាក់អញ្ចឹងមកពីខ្ញុំមានគុណលក្ខណៈហ្នឹងនៅក្នុងខ្លួននៅក្នុងគ្រូក្បាលខ្ញុំចាំហ្នឹងឯងបានខ្ញុំ search វាហ្នឹងដូចថាអញ្ចឹងអាឥឡូវយើង search មើលកមុំខេត្តតាកែវអាចការជាមួយកំឡោះខេត្តកណ្ដាលបានទេចុះបើយើងអត់ស្គាល់ខេត្តយើងទៅដាក់ខេត្តណាបានបើយើងស្គាល់តែពីខេត្តកដាលតកែវតកែវកដាលប្រវត្តទៅវៅទៅវៅទៅវត្តណាប៉ុណ្ណឹងនឹងមានតដាក់អីបានតែបើយើងថាមានប្រៃវែងមានស្វាយរៀងមានកពតមានបាត់ដបងមានសេមរៀបបន្ទីបញ្ជ័យព្រះវិហារស្ទឹងត្រែងអីចឹងទៅអើយើងសាកដាក់តែដបងភ្លាមភ្លាមយើងគ្មានទៅស្គាល់គ្រប់ខេត្តទេព្យាយាមចាំមួយຕົកមួយឃើញពីរព្យាយាមឲ្យចាំពីរຕົកពីរឃើញទេអាមិញយើងថា flip ឥឡូវយើងដាក់សាកដាក់ flip មានគេធ្វើនៅឃើញទេបើយើងចង់ពិសោធន៍ជាមួយ flip មើលមានគេធ្វើនៅនេះ using flip classroom approach to explore deep learning in large classroom ឃើញទេនេះជាវិធីដែលយើងមករកហេតុរបស់វាឃើញទេមករកហេតុរបស់វាមករកបច្ច័យរបស់វាហើយយើងមើល research ដែលយើង search យើងគិតមើលកិច្ចផុតពីរឿងអស់ហ្នឹងដែរនឹងឯងដែលខ្ញុំនាំគ្នាយើងឲ្យមករៀនដល់បេះដូងនៃការធ្វើ research
មិនមែនឲ្យសូត្រចេញពីសិភៅទេគ្នាយើងទៅអានពីសិភៅខ្ញុំឲ្យអានសិភៅ10ក្បាលទេទេមិនងាយនឹងធ្វើ research បានទេពួកខ្ញុំឆ្លងកាត់អីហ្នឹងអញ្ចឹងហើយបានគ្រូគ្រូខ្ញុំគាត់សូត្រតែពីសិភៅហ្នឹងពេលដែលនិយាយដល់ research ចាក់ស្ដែងមិនហ៊ានឆ្លើយមួយសោះពេលសិស្សសួរមើលតែមុខខ្ញុំហៅខ្ញុំជួយឆ្លើយហៅខ្ញុំជួយឆ្លើយខ្ញុំដឹងថារៀនធ្វើម៉េចឲ្យទៅបានឃើញឥឡូវយើង search ឃើញពេលគ្រូគេធ្វើហើយហើយអាធ្វើហើយមើលអីផ្សេងទៀតទៅឬជួនកាលពេលហ្នឹងគេធ្វើហើយយើងគេថាគ្រូគេធ្វើហើយតែយើងកុំភ្លេចចូលទៅមើលទេតើគេធ្វើបរិបទណាសំណាក់គេជាក្រុមអីជួនកាលគេធ្វើតែជាមួយគ្មីបឋមគ្មីអនុតែយើងធ្វើជាមួយសាមណនិស្សិតនោះតែយើងធ្វើជាមួយគ្រូនិស្សិតនោះវាមិនមានបរិបទមួយថ្មីយ៉ាងណាក៏បានបរិបទថ្មីនឹងយោងយើងខ្លះដែរវាមិនមែនគេធ្វើបឋមហើយយើងមកធ្វើបឋមដែរអាហ្នឹងវា copy វាមិនហៅ replicate ឃើញទេអញ្ចឹងទេនេះឃើញទេយើងមើលទៀតយើងឃើញ the effect of flip classroom on deep learning strategy តែឥឡូវយើងមើលរងពុំល្បីៗវិញเนาะគឺមើលរងពុំ33មាននេះនេះដូច Sprinter 2023តំបោះទៀតអានេះ A មែននេះ implementation of the flipped classroom approach for promoting college student deeper learning នេះតំបោះ2023របស់ Sprinter ក៏ជារងពុំល្បីដែរដែលខ្ញុំថាមានដូចជាគេ Sprinter Taylor and Francis Elsevier APA SEC Emerald តែគេទៀត Valley Online Library Oxford Cambridge ពួកនេះជាក្រុមហ៊ុនក្រុមហ៊ុនណាពួកនេះក្រុមហ៊ុនណានៅក្នុងក្រុមហ៊ុនមួយមួយមានរងពុំរាប់រយរាប់ពាន់នេះអានេះក្រុមហ៊ុន Sprinter នេះជាឈ្មោះរងពុំវា Educational Technology Research and Development អានេះជាឈ្មោះរងពុំរីឯអានេះជាចំណងជើងអត្តបទត្រាវជ្រាវដែលគេយករបស់ពុំអេខ្ញុំដាក់ធំធំតិចដាក់ធំធំតិចអូខេនិយាយស្រួលមើលឃើញនេះយើងពងមរោឆ្នាំវាហ្នឹងឆ្នាំលក្ខណៈវិទ្យាសាស្ត្រ evidence ធ្លាប់គេរកឃើញអត់ហើយទាំងអស់នេះជាចំណេះដឹងចាស់ហើយគេរកឃើញហើយថាដាក់ flip classroom ទៅវា promote student deep learning នឹងបានគេរកឃើញហើយឃើញទេអញ្ចឹងឯងបានថាយើងទៅអានសិភៅពេលខ្លះមិនងាយមកដល់ចឹងចឹងទេអញ្ចឹងឲ្យបានថាគេត្រូវការអ្នកនាំរៀនដែលមានបទពិសោធន៍មិនមែនជាបទពិសោធន៍រៀនទេគឺបទពិសោធន៍ធ្វើហើយក៏មិនមែនបទពិសោធន៍ធ្វើដោយមិនរៀនដែរប្រយ័ត្នណា research វាខុសអំពីការធ្វើចប់ធ្វើបង្គីការធ្វើចប់ធ្វើបង្គីមិនចាំបាច់រៀនធ្វើក៏ទៅធ្វើបានរៀនធ្វើតាមគ្នាតាមគ្នាវាអត់មានរូបមន្តដើមតែ research វាទៀមទា methodology បើរៀនមេរៀនសុទ្ធមិនធ្លាប់ធ្វើក៏ដេកហើយចេះតែធ្វើ research មិនដឹង methodology នៅត្រង់ណាមិនដែលយុទ្ធរបស់ពុំត្រឹមត្រូវហើយចេះតែអួតប្រាប់ពីដងខ្ញុំធ្វើ research តាំងពីកៅ5មកខ្ញុំលើគ្រូបង្រៀន2 3នាក់ថាអញ្ចឹងប៉ុន្តែទៅមើលកិច្ចការស្រាវជ្រាវម៉ែអាថ្លែង survey ហើយគាត់ក៏ថាជាបទពិសោធន៍ research អញ្ចឹងបានខ្ញុំថាកចោដៃមួយទូតកតងនឹងរឿង research អញ្ចឹងទេខ្លាចតាធ្វើមានបទពិសោធន៍តែអត់ដឹង methodology នៅត្រង់ណាហ្នឹងណា
អានឹងក៏ងាប់ដែរណាមិនធ្វើជាប់ធ្វើបង្គីទេណា research គឺ scientific measure ឃើញទេ scientific measure អត់មកលេងសើចបានអញ្ចឹងទេនេះយើងឃើញឃើញនេះអានេះក៏មើលមិញដែលយើងថាត្រូវមើលល្អល្អបន្តិចនេះ sprinter ទៀត seeking the best blend for deep learning in the flip classroom នេះមានផតតាមមួយទៀតដែល flip ទៅវាអាចជំរុញ deep learning ដែរនេះ LCB ផងខ្ញុំសួរលោកអូខេអូខេគូជួយពន្យល់ប្រាប់តិចឲ្យច្បាស់អត់ចេះតកតងនឹងអាចលើគេហៅចំណងជើងខ្ញុំឃើញឈ្មោះខ្លះមានខាម៉ាឈ្មោះខ្លះមាន dash tray អញ្ចឹងហើយអាចចុងក្រោយឈ្មោះក្រុមហ៊ុនលោកគ្រូអានឹងអត់ទៅអញ្ចឹងហ្មងគ្រូឬមួយយ៉ាងម៉េចលោកគ្រូអត់ទេចាំមើលណាចាំមើលណាអូខេបើកអត្ថបទស្រាវជ្រាវមួយឲ្យមើលតាមតើខ្ញុំឲ្យនេះគុណច្រើនអូខេបាទអត្តបទមួយឲ្យមើលអានេះគឺអត្តបទរបស់ខ្ញុំនេះគេហៅថាឈ្មោះរងគុំនេះ educational review នេះគេហៅថាចំណងជើងអត្តបទស្រាវជ្រាវហើយខាងលើនេះជាឈ្មោះក្រុមហ៊ុនគឺ Taylor and Francis នេះ Taylor and Francis នេះ Taylor and Francis របស់ Routledge នេះអញ្ចឹងទេនៅក្នុង website ដែលយើងឃើញហ្នឹងនេះអាខាងចុងនេះគឺវាសម្គាល់ឲ្យយើងដឹងថាជីក្រុមហ៊ុនណា LCV មានរងពុំរពាន់ណានៅក្នុងដៃរងពុំរពាន់នៅក្នុងដៃហើយអត្តបទមួយនេះដែលមានចំណងជើងនេះបោះពុំនៅក្នុងរងពុំដែលជាក្រុមហ៊ុន LCV ឈ្មោះថារងពុំ Apply Soft Computing យើងចូលទៅមើលបងចឹងឥឡូវជំរាបយើងចូលអានេះគេ highlight នៅខាងលើនៅក្នុងគេហៅថា window នៅក្នុងផ្ទាំងហ្នឹងដើម្បីឲ្យយើងមើលហើយយើងចូលទៅមើលទៅបងចឹងមែននេះឃើញហ៎យើងចូលទៅមើលទៅនេះគឺក្រុមហ៊ុន LCV នេះឈ្មោះរងពុំ Apply Soft Computing នេះជាចំណងជើងអត្តបទស្រាវជ្រាវខាងក្រោមជាឈ្មោះអ្នកស្រាវជ្រាវអូខេណាគ្រូបាទអរគុណបាទឃើញអញ្ចឹងទេគឺវិធី search តរោឆ្នាំតរោហេតុគឺយើង search បែបហ្នឹងណាបើកាលណាយើងដាក់តាពាក្យនឹងមួយដែលយើងទាញចេញពី problem វាពិបាករកវាយូរអញ្ចឹងយើងត្រូវកំណត់ហេតុតែគ្នាយើងថាគ្រូសុកសុកមិននឹងកំណត់ហេតុបានគ្រូនេះយើងវិលមកតកៈរបស់ធម្មជាតិ slide ទីប្រមាណដែលខ្ញុំបង្ហាញមិញហ្នឹងសមត្ថភាពមនុស្សយើងគឺកើតឡើងអាស្រ័យបរិបទយើងជាសិស្សអាស្រ័យលើបរិបទថ្នាក់រៀនយើងជាកូនអាស្រ័យលើបរិបត្តិគ្រូសាអញ្ចឹងមានន័យថាពុកម្ដាយយើងចិញ្ចឹមយើងយ៉ាងម៉េចចិញ្ចឹមយើងបាទគ្រូបង្រៀនយើងបង្រៀនយើងយ៉ាងម៉េចនាំយើងរៀនយ៉ាងម៉េចបានយើងកើតអានឹងអានឹងឃើញទេអញ្ចឹងឯងវាជាកន្លឹះនាំយើងទៅ search ដើម្បីដាក់ keyword នេះយើងបែកធ្លាពីយើងបែកធ្លានេះយើងបែកធ្លាណាអូខេនេះឃើញទេវាជាគន្លឹះកាត់យើងថាឲ្យដាក់ keyword បែបណាយើងចង់និយាយមិនបាទសូមលោកគ្រូមានអត្ថបទឲ្យខ្ញុំមកលេងនេះឃើញទេអញ្ចឹងក៏ប៉ុណ្ណឹងយើងត្រឡប់មកវិញសង្ស័យមួយយប់នេះនៅតែ slide មួយនឹងឯងសង្ស័យខ្ញុំអរគុណច្រើនលោកគ្រូអត់ទេវាទៅអត់ផុត slide មួយនឹងមួយយប់អូខេណាអញ្ចឹងទេគឺឧបមាថា
យើងមើល intrinsic គេនិយាយ research ធ្លាប់បង្ហាញហើយថា intrinsic motivation រុញឲ្យមាន deep learning research ជាច្រើនរកឃើញថានៅពេលដែលសិស្សមានការជំរុញទឹកចិត្តក្នុងខ្លួនពីការជំរុញទឹកចិត្តក្នុងខ្លួនហ្នឹងអ្ហ្មិចគ្រូការជំរុញទឹកចិត្តក្នុងខ្លួនគឺជាការជំរុញទឹកចិត្តឲ្យរៀនក៏ព្រោះតែចង់ចេះជំរុញឲ្យរៀនក៏ព្រោះតែចង់រៀនអ្វីដែលថ្មីថ្មីជំរុញឲ្យរៀនក៏ព្រោះតែឃើញថាការរៀនហ្នឹងវាឆ្លើយតបជាមួយនឹងការចង់ចេះចង់ដឹងបែបហ្នឹងគេឲ្យឈ្មោះថាការជំរុញទឹកចិត្តក្នុងខ្លួនចឹងហ្នឹងបានគ្នាយើងពេលដែលខ្ញុំនិយាយដល់នេះតិចច្រឡំក្រុមអ្នកបង្កើតភាសាជាតិយកទៅបកបញ្រេះបញ្រោះទៅ learning motivation សំដៅដល់ការជំរុញទឹកចិត្តក្នុងខ្លួនព្យាយាមបញ្យលចេះចេះដេកវាជាទ្រឹស្ដីវាជានិយមន័យដែលមានការ research ជាការទទួលស្គាល់ជាសកលឯងមកឲ្យនិយមន័យតាមឯងទៅឃើញនៅក្នុងស្រុកខ្មែរមិនបានពាក្យទាំងអស់នេះមានពាក្យរបស់យើងទេ intrinsic motivation deep learning មានរបស់យើងទេគេបង្កើតប្រើជាសកលត្រូវយកនិយមន័យរួមរបស់គេដែលគេ research មកអញ្ចឹងដែលខ្ញុំបារម្ភឲ្យចេះថាមិនដឹងនិយាយថាម៉េចបើពីមុនខ្ញុំនៅបរិញ្ញាបត្រទៅខ្ញុំចេះតែនៅក្នុងប្លុកក្រាបក្រាបខ្លាចគេមិនហ៊ានមើលមុខដាក់កិច្ចហើយដល់ឥឡូវយើងឃើញអញ្ចឹងពេលដែលយើងរៀនដល់នឹងត្រឡប់មកវិញងាប់ហ្នឹងត្រូវទៅជួយត្រង់ណាមុននេះនេះមិនដឹងទៅនិយាយឲ្យអ្នកណាស្ដាប់មុននេះនេះតែមិនមានតែខ្ញុំទេណាដែលចេះដឹងមានអ្នកផ្សេងទៀតមកចំនួនតូចទេតែអាចគេមិនមានមនសិការដូចខ្ញុំចេះខ្ញុំទទួលស្គាល់ថាចេះពួកខ្ញុំស្គាល់តែហ្នឹងមានអ្នកចេះខ្ញុំស្គាល់តែហ្នឹងតែអាចគេមកគេមិនមកធ្វើដូចខ្ញុំទេចប់បណ្ឌិតចប់ក្រោយបណ្ឌិតគេមកធ្វើដូចខ្ញុំអញ្ចឹងមកអង្គុយទេសនាសនាយពេលវេលាជប់មកអញ្ចឹងគេទៅធ្វើការងារអីផ្សេងបានលុយច្រើននោះតែខ្ញុំបណ្ដុះត្រាំត្រែងបង្រៀនគ្រូនិស្សិតហ្នឹងឥឡូវមិនទាន់មានគ្រូនិស្សិតបង្រៀនទៀតពួកគេមិនទាន់ប្រឡងចូលផងឃើញទេអញ្ចឹងបន្តាមនុស្សយើងវាកើតមកវាមានសំណុំរបស់វាហើយស្រេចហើយយើងទៅប្រឆាំងជាមួយនឹងវាក៏កើតដែរយើងកើតមកធ្វើជាគ្រូក៏ធ្វើគ្រូទៅអញ្ចឹងទេគឺនេះមួយទៀតគេថាដើម្បីឲ្យក្មេងមានការជំរុញទឹកចិត្តក្នុងខ្លួនវាទាល់តែគ្រូផ្ដល់ព័ត៌មានត្រឡប់ឲ្យនឹងជំនួយក្នុងការរៀននឹងឲ្យបានគ្រប់គ្រាន់ឃើញទេអញ្ចឹងទៅពេលដែលគ្រូដាក់អានេះពុបសិស្សមានការជំរុញទឹកចិត្តក្នុងខ្លួនចង់រៀនដើម្បីចង់ចេះពេលដែលសិស្សចង់រៀនដើម្បីចង់ចេះពេលដែលសិស្សប្រឹងរៀនអ្វីដែលថ្មីថ្មីវាព្យាយាមរិះរកយកវិធីរៀនបែបស៊ីជម្រៅយកមកប្រាក់ការរៀនបែបស៊ីជម្រៅគឺជាការភ្ជាប់គ្នារវាងអ្វីដែលកំពុងរៀនទៅនឹងអ្វីដែលចេះរួចហើយជាការរៀនដែលស្វែងរកភាពដូចគ្នានិងខុសគ្នារវាងអ្វីដែលកំពុងរៀនជាមួយនឹងអ្វីដែលចេះរួចហើយមានផ្សេងផ្សេងទៀតនិយាយខ្លីមាត់ថាគ្រប់សមត្ថភាពគិតទាំងអស់យើងសម្គាល់បាននៅពេលដែលស្ពឺគោះក្បាលយើងវិលការគិតបែបឆ្នៃប្រឌិតស្ពឺគោះក្បាលវិលការគិតបែបស៊ីជម្រៅវិលភាពបត់បែននៃបញ្ញាស្ពឺគោះក្បាលយើងវិលការរៀនបែបស៊ីជម្រៅវិលបើមិនវិលមិនហៅអត់អស់នឹងកើតចឹងយើងចំណាំមើលខ្លួនយើងនៅពេលដែលរៀនអ្វីមួយគោះក្បាលយើងវិលមានន័យថាយើងប្រឹងនោះយើងកំពុងរៀនអ្វីដែលថ្មីបើយើងរៀនអត់ប្រឹងទេទីមួយគឺយើងរៀនហើយមានតែអត់តាំងចិត្តរៀនតែបើយើងតាំងចិត្តរៀនដែរតែស្ពើគោះក្បាលយើងអត់វល់អត់ប្រឹងមានន័យថារបស់ហ្នឹងយើងចេះហើយយើងអត់រៀនអ្វីដែលថ្មីទេអ្វីហ្នឹងចេះហើយចំណាំប៉ុណ្ណឹងដល់ឯនៅក្នុងខ្លួនយើង
តាំងចឹងអញ្ចឹងទេយើងទៅព្យាករមើលទៅយើងទៅធ្វើ research បែបតំណាក់តំណងអភិតាមរយៈការព្យាករហើយព្យាករប្រើស្ថិតិព្យាករគ្នាយើងណាប្រើស្ថិតិព្យាករពេលដែលព្យាករឃើញថាអូអាចព្យាករបានហ្នឹងហើយជាឆ្នាំអានេះទៀតអូអាចព្យាករបានអូហ្នឹងហើយជាឆ្នាំឲ្យតែព្យាករបានមានតែមានអតិពលលើឲ្យតែមានអតិពលលើមានន័យថាដាក់ទៅគឺវាកើនឡើងហ្នឹងឃើញទេតែគ្រាន់តែថាពេលព្យាករព្យាករបានប្រមាណភាគរយខ្ញុំឧទាហរណ៍ខ្លួនយើងម្នាក់មិនមែនរងអតិពលតែពីពងបដាយតែម្យ៉ាងណាហើយក៏មិនមែនរងអតិពលតែពីគ្រូទៀតទេណាយើងមើលមើលជុំវិញខ្លួនយើងមានអីខ្លះអញ្ចឹងរឿងការរៀនបែបស៊ីជម្រៅពេលខ្លះវាមិនមែនកាត់ឡើងដោយសារការជំរុញទឹកចិត្តក្នុងខ្លួនតែម្យ៉ាងណាហើយសុយអាចថាការជំរុញទឹកចិត្តក្នុងខ្លួនបានត្រឹមតែ 20% ទេអញ្ចឹងវានៅ 80% ទៀតរងអតិពលពីអីផ្សេងតោះនេះនៅក្នុងខ្លួនយើងការរៀនបែបស៊ីជម្រៅនៅកម្រិតណាកម្រិតណីបើគិតជាភាគគឺ 100%បាទអតិពលពីការជំរុញចិត្តទាំងខ្លួនមានទៅលើវា 20% អញ្ចឹងមានន័យថាខ្លួនវាដែលកាត់ឡើងមកដុំ 100% ហ្នឹង 80% ទៀតរងអតិពលពីអីផ្សេងឃើញទេ research ធ្វើឲ្យដឹងអញ្ចឹងហ៎អញ្ចឹងឯងបានថាបើគ្រូយើងចេះ research អូសប្បាយបរិញ្ញាសប្បាយនាំសិស្សរៀនឃើញទេអានេះក៏អញ្ចឹងទៅនេះគ្រូជួយប្រួយទាំងសងខាងព្រួញទាំងសងខាងនេះសំដៅដល់ទំនាក់ទំនងព្រួញតែម្ខាងគឺមានហេតុមានផលដើមអកុលព្រួញជាហេតុចុងព្រួញជាផលអានេះចុងបើធៀបជាមួយនេះអានេះជាផលឃើញទេផលរបស់នេះតែបើជំរុញទឹកចិត្តធៀបជាមួយរៀនសិកជំរុញជំរុញទឹកជាហេតុសិកជំរុញជាផលអញ្ចឹងកុលព្រួញហេតុចុងព្រួញផលអានេះចុងព្រួញផលផលរបស់នេះអានេះជាហេតុឃើញទេមានហេតុមានផលបើសញ្ញាព្រួញតាមម្ខាងតែបើសញ្ញាព្រួញសងខាងក្បាលព្រួញសងខាងវាគ្រាន់តែបង្ហាញពីទំនាក់ទំនងមិនបង្ហាញថាមួយណាហេតុមិនបង្ហាញថាមួយណាផលទេនេះបើវិភាគយើងវិភាគ correlation អានេះបើវិភាគយើងវិភាគ regression នៅយើងចាប់អារម្មណ៍អាចរៀនថ្ងៃសៅរ៍អាទិត្យបានបើអត់ម៉ោងចាំលើកក្រោយទៀតអាចខែ9ឬខែ10ខ្ញុំអាចដាក់មកខុសទៀតអញ្ចឹងណាតែខ្ញុំដាក់ថ្ងៃសៅរ៍អាទិត្យនេះគឺសម្រាប់បងប្អូនយើងដែលគាត់មិនមានពេលវេលារៀនច័ន្ទសុខពួកខ្ញុំដាក់ជាទូទៅសៅរ៍អាទិត្យមិនមានគ្នាច្រើនទេជួនកាល2នាក់ជួនកាល3នាក់ក៏ខ្ញុំបង្រៀនឲ្យដែរ2អាទិត្យ2 3នាក់ក៏ខ្ញុំបង្រៀនឲ្យដែរមួយអាទិត្យអូយ៉ាងណាមួយអ្នកគូសុំបើអត់ទេកាត់គូយ៉ាងណាបើអាចមានច័ន្ទសុខល្អមួយថ្ងៃសៅរ៍អាទិត្យនេះជាប់ពីណាអឺអាចយូរតិចលោកគ្រូដូចខ្ញុំថាអញ្ចឹងអាចខែ8ឬខែ9អីមិនមានទេបាទលោកគ្រូអរគុណបាទជំរាបសួរគ្រូអូខេបាទមានសំណុំពរមួយអឺឬគ្រូថាវគ្គបើកវគ្គសៅរ៍អាទិត្យអញ្ចឹងសៅរ៍អាទិត្យនេះដូចជាជាប់វល់អាចសុំទៅសប្តាហ៍ក្រោយបានទេឬហូមិនមិនបើខ្ញុំចង់ចូលរៀនដែរកុំឲ្យវាដាច់ជីវពេកទេសប្តាហ៍នេះណាសប្តាហ៍នេះយើងបង្រៀនបងប្អូនគ្នាសោះណារីសៅរ៍អាទិត្យណាគ្រូហ្នឹងឯងសៅរ៍អាទិត្យហ្នឹងបាទបាទយើងចូលថ្ងៃនោះតាយើងចូលថ្ងៃនោះតាយើងចូលថ្ងៃទី4តាអូបាទបាទបាទអរគុណច្រើនគ្រូបើសៅរ៍អាទិត្យនេះខ្ញុំបង្រៀនដែរសោះហ្នឹងយីបាទខ្លាចដល់ពូរៀនពេលយប់អត់ទេរៀនពេលពីរថ្ងៃពេញហ្នឹងហ្មងបាទបាទ
អញ្ចឹងទេគឺបាទអរគុណច្រើនលោកគ្រូបាទលោកសុំសួរបច្ចៈបន្ថែមបន្តិចលោកតាកតងជាមួយនឹងឧទាហរណ៍ដែលលោកគ្រូបានដាក់មកហ្នឹងការផ្ដល់ជំនួយព័ត៌មានត្រឡប់ពីគ្រូការជំរុញទឹកចិត្តក្នុងខ្លួនហើយនឹងការរៀនបែបស៊ីជម្រៅអញ្ចឹងបើសិនជាយើងពិនិត្យទៅមើលអថេនេះមានរហូតដល់3មែនទេលោកគ្រូបាទអញ្ចឹងអ្វីដែលយើងចង់រកហ្នឹងគឺ deep learning ទេប៉ុន្តែយើងចង់និយាយថាតើអថេហ្នឹងដែលការជំរុញទឹកចិត្តក្នុងខ្លួនក៏ដូចជាព័ត៌មានត្រឡប់ពីគ្រូមកហ្នឹងយើងចង់ដឹងថាតើវាមានឥទ្ធិពលឬក៏មានតំណាក់តំណងទៅលើ deep learning អត់តើអញ្ចឹងមែនទេលោកគ្រូបាទកាលណាយើងទៅរកហេតុទៅយើងទៅតេសមើលអញ្ចឹងថាតើវាមានឥទ្ធិពលមែនអត់គេនេះយើងទៅតេសណាបើសិនជាយើងឃើញថាមានឥទ្ធិពលអានឹងឆ្នាំតែបើអត់ឥទ្ធិពលមែនឆ្នាំទេតែប្រយ័ត្នទៅដូចយំថាអញ្ចឹងហ៎គេរកលង្ឃើញទៅជាទ្រឹស្ដីហើយដល់ពេលយើងឃើញអត់ឃើញដូចគេអានឹងក៏ប្របាក់ដែរតាមពិតការស្រោចជ្រាបបែបបរិមាណវាមិនមែនគ្រាន់តែជាការព្យាករដោយកម្មវិធីវិភាគតែប៉ុណ្្នឹងណាយើងត្រូវផ្ទៀងផ្ទាត់តាំងពីយើងសាងឧបករណ៍ប្រមូលទិន្នន័យមកដោយរបៀបណា clear ខ្លួនរបស់ដែលយើងបកប្រែមកស្ដាប់នៃបានទេភាសាសំជាមួយនឹងសមត្ថភាពយល់ដឹងផ្នែកភាសារបស់ក្រុមសំណាក់ដែលយើងទៅប្រមូលទិន្នន័យនឹងទេអូច្រើនណាលើកពីនឹងទៀតអញ្ចឹងឯងបានថាពេលខ្លះយើងមានភាពស្មុគស្មាញដែរជាមួយនឹងការស្រាវជ្រាវបែបបរិមាណណាវាមានកលក្លៈតិចដែរតែយ៉ាងណាក៏គេឲ្យមនុស្សរៀនដែរមនុស្សនៅតែរៀនចេះអញ្ចឹងណាមនុស្សនៅតែរៀនចេះអញ្ចឹងតែដូចខ្ញុំថាអញ្ចឹងថាដែលរៀនមិនទាន់ចេះហ្នឹងណាព្រោះយើងជឿជាក់លើសៀវភៅពេកពាក្យថាជឿជាក់លើសៀវភៅពេកមានន័យថាយើងសូត្រចេញពីសៀវភៅសុទ្ធយើងអត់ហ៊ានគិតចេញពីហ្នឹងណាតែយើងជួនកាលគិតចេញពីហ្នឹងខុសបណ្ដោយវាត្រូវមានមូលដ្ឋានគិតដែរឃើញទេអញ្ចឹងឯងបានថាអ្នករៀនរីស៊ឺច្រើនគ្នាណាហើយអ្នកធ្វើបង្កើតក៏ច្រើនគ្នាដែរណានៅស្រុកថៃមិនមែនជាតែកើតគ្រប់គ្នាណាដែលលើដែលគ្នាយើងគិតថាអូលោកគ្រូចប់ពីថៃមកប្រហែលជាអ្នកចប់ពីថៃខ្លាំងណាហឺគាត់អីអ្នកចប់ពីថៃរៀនដិតចំដិតមកធ្វើខុសខ្ញុំដឹងតែពូនខែបាត់លោដៃខ្ញុំហ្នឹងខ្ញុំចប់ពីជូឡាគ្នាយើងគិតទៀតណាអូពូចប់ពីជូឡាសង្ស័យអ្នករៀននៅជូឡាខ្លាំងខ្លាំងហឺឃើញទេគ្រូចប់ពីឃីងខុនដិតអូអ្នកនោះឃីងខុននឹងខ្លាំងហឺឃើញអ្នករៀនវិធីសាស្ត្រស្រាវជ្រាវរៀនសិភៅដូចតែគ្នាខ្ញុំរៀនក៏សិភៅដូចតែគ្នាតែហេតុអីព្រោះខ្ញុំមានស្អីនៅក្នុងខ្លួនច្រើនជាងពួកគេដែលខ្ញុំទៅរៀនរឿងអស់ហ្នឹងខ្ញុំទៅរៀនមេរៀនហ្នឹងសូនមែនតែខ្ញុំស្ពាយទុនទៅខុសពីពួកគេទុនរបស់ខ្ញុំគឺ deep learning ទុនរបស់ខ្ញុំគឺ deep learning នេះជាទុនរបស់ខ្ញុំឃើញទេទុនរបស់ខ្ញុំគឺ learning motivation ខ្ញុំស្ពេតទុនអស់ហ្នឹងទៅរៀនតាមខ្ញុំឃើញទេអញ្ចឹងហើយបានខ្ញុំថាមេរៀននេះខ្ញុំអត់ចេះទេអ្វីនេះខ្ញុំមិនចេះទេតែខ្ញុំមានអស់នេះហើយខ្ញុំមានលើសពីអស់ហ្នឹងទៀតគឺខ្ញុំមាន concept បែប abstract គឺគោលគំនិតអរូបិយកាលណានិយាយដល់រឿងអរូបិយគឺរឿងចិត្តវិទ្យាយើងហ្នឹងឃើញទេហើយ research ត្រង់ណាដែលគេចផុតពីវាទោះបីលក់ផលិតផលក៏ដោយទោះបីលក់ដីឡូក៏ដោយដឹងហេតុអីបានបោកលក់ដីឡូបានចិត្តវិទ្យាដឹងហេតុអីបានបោកវិនិយោគបានចិត្តវិទ្យាណាគេសាង brand name សិនគេសាង credibility សិន
បានគេចាប់ដើមបោកសុកសុកទៅបោកបានទេដូចខ្ញុំអញ្ចឹងគេមិនដែលស្គាល់បោកសុកសុកទៅបោកបានទេអត់ព្រោះវាសាង factor វាអត់ទាន់បានតែដល់ពេលគេសាង factor បានហើយទៅដោយរលូនឃើញទេសុទ្ធតែចិត្តវិទ្យាទឹកនៅពេលដែលនិយាយបើរឿង research ថាចិត្តវិទ្យាទាំងឡាយគឺយើងមិនទៅចាញ់គេអញ្ចឹងអញ្ចឹងបានថាយើងមិនដែលរៀននេះមិនរៀនហ្នឹងតែយើងមានរបស់ស្ដេចស្ពេទៅជាមួយគឺរឿងទាំងអស់នេះដូចគ្នាដែរខ្ញុំព្យាយាមឆ្កឹះអ្វីដែលខ្លួនយើងមាននៅក្នុងខ្លួនយើងមកប្រើដើម្បីរៀន research ឃើញទេយើងរៀនពីសិភៅយើងស្ដាប់ខ្ញុំតែយើងមានស្អីក្នុងខ្លួនខ្លះតែយើងមានស្អីដែលផាក់ផែលជាមួយនឹងខ្ញុំបង្ហាញពីបបិសោខ្ញុំខ្លះអាចទាញយកមករៀនវាបានវិធីរៀនយើងកុំខ្វល់ថារៀនតាមគ្នាឬមិនរៀនតាមគ្នាតាមហ្នឹងខ្ញុំនិយាយរឿងវិធីរៀនខ្ញុំមិននិយាយរឿងរៀនខ្លឹមសារតាមគ្នាណាវិធីរៀនយើងកុំខ្លាចនឹងប្រើវិធីរៀនដូចគេមានណាថាអីគេបន់ឲ្យតារៀនប្រើវិធីរៀនដូចគ្នាហ្នឹងហើយវាមានប្រសិទ្ធភាពគេចង់ឲ្យក្មេងមានវិធីរៀនបែបស៊ីចម្រុះដូចតែគ្នាហ្នឹងអីធ្វើរៀនវិធីរៀនស៊ីចម្រុះដូចគ្នាខ្មាស់គេមិនអត់ទេអញ្ចឹងដើម្បីឲ្យរៀនបែបស៊ីចម្រុះនេះឃើញទេតួអស់ហ្នឹងអះបញ្យល់ដល់ត្រង់ចំណុចនេះគឺវាគ្រាន់តែបង្ហាញអំពីទំនាក់ទំនងរវាងគុណលក្ខណៈឬរវាងអធិធម្មតាដូចថាចឹងការស្រឡាញ់ជាតិរបស់គ្រូការស្រឡាញ់ជាតិរបស់សិស្សក៏ជំរុញទឹកចិត្តក្នុងការរៀនរបស់សិស្សយើងមិនទាន់ដឹងថាមួយណាហេតុមួយណាផលនេះនៅក្នុងយើងណាតែបើសិនដោយធម្មជាតិគុណលក្ខណៈឬអធិរបស់គ្រូជាហេតុដែរស្អីដែលចេញពីគ្រូជាហេតុដែរព្រោះគ្រូជាអ្នកណាំរៀននោះគ្រូជាអ្នកណាំភ្លើងហ្នឹងនិយាយពីតាអក្រក់ស្ដាប់ណាគ្រូជាអ្នកណាំភ្លើងសិស្សជាអ្នករៀនតាមអេឃើញទេអញ្ចឹងអ្វីរបស់គ្រូជាហេតុពេលដែលយើងរៀនជាមួយគ្រូយើងឃើញគ្រូអូគ្រូអញដូចស្រឡាញ់ជាតិដល់ហើយខ្វល់ខ្វាយពីអនាគតចំនួនក្រោយដល់ហើយយើងគិតមិនចឹងឃើញទេនេះហើយដល់ពេលយើងគិតអញ្ចឹងថាតើវាមានតំណែងជាមួយការជំរុញទឹកចិត្តរបស់យើងគាត់តែយើងនៅតែមិនទាន់អាចថាមួយណាហេតុមួយណាផលគ្នាយើងណាហេតុអីបានមិនទាន់អាចថាបានព្រោះវាអត់ទាន់មាន research បង្ហាញអានេះមាន research បង្ហាញហើយយើងគូសបានយើងដាក់សញ្ញាព្រួញបានថាអានេះហេតុរបស់អានេះហេតុរបស់អានេះតែការស្រឡាញ់ជាតិរបស់គ្រូមិនទាន់មាន research បង្ហាញទេថាវាមានអត្ថប្រយោជន៍ទៅលើការស្រឡាញ់ជាតិរបស់សិស្សឬក៏វាមានអត្ថប្រយោជន៍ទៅលើការជំរុញទឹកចិត្តក្នុងការរៀនរបស់សិស្សព្រោះអត់ទាន់មាន research តែយើងអាចគិតបានទេយើងអាចចាត់និធានបានទេបានពីព្រោះយើងជាមនុស្សយើងមាន perception ដែរយើងទទួលដឹងដែរនេះទៅពេលដែលយើងរៀនដូចខ្ញុំអញ្ចឹងខ្ញុំរៀនជាមួយគ្រូម្នាក់ដែលមានអត្ថប្រយោជន៍លើខ្ញុំម្ដងថ្ងៃនេះនោះគាត់ឈ្មោះលោកគ្រូហ៊ីងគ្រូភាសាខ្មែរទៅគរុកសលបាត់ដំបងកាលខ្ញុំរៀនឆ្នាំ98 2000ខ្ញុំចាត់ទុកគាត់ថាជាគ្រូមួយដែលបត់ដែរយើងហៅថាបត់មិនមែនបត់យើងពីមិនយើងពីមុនជាមនុស្សមិនចូលចិត្តរឿងត្រឹមត្រូវទេពេលថាបត់ហ្នឹងគឺបត់កន្លងឲ្យយើងមកកាន់តែខ្លាំងមានន័យថាយើងមកចឹងហ្នឹងយើងមកផ្លូវហ្នឹងក៏ប៉ុន្តែដល់ពេលយើងមកជួបគាត់អូខេយើងមកត្រូវផ្លូវហ่ะយើងមានមនុស្សដែលដូចយើងដែរក៏មកផ្លូវហ្នឹងហើយខ្ញុំនៅតែដឹងគុណគាត់ដល់រាល់ថ្ងៃហ្នឹងគាត់ជាគ្រូដែលធ្វើឲ្យយើងមានមនសិការស្រឡាញ់ជាតិខ្លាំងជាងមុនហើយយើងគិតអំពីក្មេងចំនួនក្រោយខ្លាំងជាងមុន
ចឹងបានថារៀនជាមួយគ្រូបែបណាសិស្សមិនតិចក៏ច្រើនក៏ឆ្លងពីគ្រូមកដែរអញ្ចឹងទេយើងគ្រាន់តែគិតអញ្ចឹងតែមាន research នៅវាអត់ហើយដល់អត់យើងយកមិននិយាយបានអត់យើងយកនិយាយណែពេលដែលគ្រូឆ្លាញ់ជាតិសិស្សក៏ឆ្លាញ់ជាតិដែរតែយើងហ៊ាននិយាយលបាស់នឹងចេញមកមួយលបាស់ឯណាទៅផុសតាំងអត់បានទេណាយើងគ្រាន់តែស្មានវាជាសមត្ថកម្មទេពេលដែលយើងនិយាយលបាស់ចេញមកហើយយើងប្រាប់គេថាអេសមត្ថកម្មឯណាអញ្ចឹងដែរយ៉ាងណាយើងនិយាយចេញវាមិនណែដាក់សមត្ថកម្មតាមនេះពេលគ្រូឆ្លាញ់ជាតិដែរបរិញ្ញាបត្រសិស្សក៏ឆ្លាញ់ជាតិដែរតែសមត្ថកម្មឯណាកុំជឿអាចឹងដែរនិយាយមកទៅស្អីពេលដែលយើងនិយាយនេះ research គេរកឃើញអញ្ចឹងនៅពេលណាដែលអត់ទាន់មាន research ណារកឃើញថាវាមានអត្តពល research យើងធ្វើដំបូងកុំទាន់ឆ្លងដល់ការព្យាករធ្វើត្រឹមតែសម្ព័ន្ធភាពសិនបានហើយនេះឃើញទេសម្ព័ន្ធភាពបានហើយគឺវិភាគតំណាក់តំណងសិនបានហើយគឺ correlation រីឯអានេះគឺ regression ឃើញទេអញ្ចឹងទេបែបនេះយើងធ្វើបានតែប្រយ័ត្ន research ដែលប្រើ correlation នៅក្នុងចង្កោមប្រភេទ correlational researchគេចាត់ទុកថាជា research កម្រិតអន់ណាបើកាលណា research យើងប្រើត្រឹម correlation បែបនេះគេចាត់ទុកថា research យើងវា research កម្រិតអន់នៅក្នុងទម្រង់ correlational research បែបតំណាក់តំណងអីនេះគ្រូមិនចឹងព្រោះយើងគិតមើលមើលគោលដៅយើងគឺធ្វើដើម្បីរកហេតុរកបច្ច័យដើម្បីទៅដោះបញ្ហាតែប្រសិនបើយើងវិភាគបែបនេះវាអត់បង្ហាញថាមួយណាហេតុផងនឹងឃើញទេវាអត់បង្ហាញថាមួយណាហេតុទេវាគ្រាន់តែជាការចាប់ផ្ដើមសិក្សាទំនាក់ទំនងរវាងគុណលក្ខណៈឬអថេពីឬច្រើនដែលមិនទាន់មានការសិក្សាពីមុនដូចចេះអញ្ចឹងការឆ្លងចិត្តសំបីតែឧបករណ៍វាស់វាមិនទាន់មានផងហើយអញ្ចឹងយើងទៅឲ្យគេសិក្សាមកពីណាកើតអញ្ចឹងទេយើងទៅសាងឧបករណ៍វាស់រួចហើយបន្តសិក្សាមកដល់ការមើលតំណែងជាមួយអស់នេះបានផ្ដើមចេញពីនេះចាប់ផ្ដើមទាញសេចក្តីសន្និដ្ឋានមួយចំនួនធ្វើការព្យាករណ៍មើលដោយ research មួយផ្សេងទៀតពេលហ្នឹងយើងនឹងបានចម្លើយបែបព្យាករណ៍បែបអតិពលបែបបង្ហាញថាមួយណាហេតុមួយណាផលហើយតែចំណុចចាប់ផ្ដើមនៃការធ្វើការស្រាវជ្រាវពិនិត្យមើលតំណែងតំណងរវាងគុណលក្ខណៈឬអថេពីឬច្រើនដែលមិនទាន់មានការសិក្សាជាមួយគ្នាពីមុនមកគួរផ្ដើមចេញអំពីការសិក្សាសម្ព័ន្ធភាពចុះបើមកព្យាករណ៍មិនកើតការគូសអត្តពលមួយទៅមួយវាអាស្រ័យលើលទ្ធផលស្រាវជ្រាវមុនឬអាស្រ័យលើទ្រឹស្ដីហើយចុះបើអត់មានការសិក្សាមុនផងយើងមកហ៊ានគូសសញ្ញាព្រួយមានអត្តពលលើដល់ត្រូវថ្មងរបស់គេនោះគេនឹងសួរយើងមិនហ៊ានដាក់ថាអានឹងមានអត្តពលលើអានឹងសំអាងលើអីអត់មានផងខ្ញុំគិតដឹងអាថ្មងអានឹងឃើញទេអញ្ចឹងបើអត់ទាន់មានការសិក្សាជាមួយគ្នាទេសិក្សាសម្ព័ន្ធភាពរោតំណាក់តំណងសិនទៅតែបើរោតំណាក់តំណងវាអត់បង្ហាញពីហេតុពីផលទេគ្រាន់តែបង្ហាញថាអាពីរនឹងមានតំណាក់តំណងនឹងគ្នាតែប៉ណ្ណឹកឃើញទេក៏ប៉ុន្តែប៉ុន្តែណាប្រយ័ត្នទេណាយើងណាអាមិញគ្នាយើងចង់ទួអីឬលោកគ្រូលោកគ្រូក្នុងករណីការផ្ដល់ជំនួយព័ត៌មានត្រឡប់ពីគ្រូបើសិនករណីដែលវាអត់មានឥទ្ធិពលទៅលើការជំរុញទឹកចិត្តក្នុងខ្ញុំទេតើវាអាចចូលទៅក្នុងលក្ខខណ្ឌដែលលោកគ្រូ
បានជំរាបសុំមិញខាសអកុំភែពីសិនពីសើចអត់លោកគ្រូអត់ទេអានេះអត់មានប្រៀបធៀបណាគ្រូអានេះអត់មានប្រៀបធៀបទេអានេះព្យាករណ៍អតិពលតាប្រៀបធៀបគឺមានក្រមប្រៀបធៀបថាក្រមណាមានកម្រិតខ្ពស់ជាងដោយធៀបជាមួយនឹងគេហៅថាមានអតិពលនៅពីខាងក្រោយខ្នងប្រៀបធៀបតែនេះមិនប្រៀបធៀបទេអានេះព្យាករណ៍ពីអថេមួយទៅអថេមួយជាកោថាតើនៅពេលដែលសិស្សមានការជំរុញទឹកចិត្តក្នុងខ្លួនវាធ្វើឲ្យការរៀនបែបស៊ីជំរុញរបស់វាប្រសើរឡើងអត់អានេះគេហៅថាព្យាករអតិពលគឺសិក្សាអំពីហេតុអំពីបច្ច័យមិនមែនប្រៀបធៀបទេឧបមាថាព័ត៌មានត្រឡប់និងការជំរុញទឹកចិត្តក្នុងខ្លួនហ្នឹងបានតែអត់មានអតិពលឧទាហរណ៍របស់ហ្នឹងអាចតើក្នុងធៀបបានក្នុងកម្មវិធីអត់ទេអត់ទេវានៅតែការសិក្សាប្រភេទតំណាក់តំណងអថេអញ្ចឹងក៏ប៉ុន្តែបើអត់រកបើរកអត់ឃើញថាអានោះបើរកឃើញថាវាអត់មានអត្តពលយើងរីផតទៅថាអាពីហ្នឹងអត់មានអត្តពលលើការរៀនបែបស៊ីជម្រៅទេអញ្ចឹងការរៀនបែបស៊ីជម្រៅប្រកាសជាទទួលអត្តពលពីអ្វីផ្សេងហើយបាទបាទអរគុណច្រើនក៏ប៉ុន្តែពេលដែលយើង review មកតម្រាំតែយើងមកគូសរូបនេះបានយើង review មកហើយចេះការដែលយើង review មកវាប្រកាសជាមាន research គេធ្វើមកច្រើនហើយអញ្ចឹងទេពេលដែលយើងមករកអត់ឃើញអីមួយសោះអាហ្នឹងសួយធំហើយយើងបើយើងជាអ្នកស្រាវជ្រាវយកតបពុំអត់អីទេយើងអាចមិនយកតបពុំបានពីព្រោះបើយើងរកទៅបើយើងពិភាក្សាទៅឬក៏បើយើងធ្វើទៅវាអត់បានល្អហ្នឹងអត់បានល្អយកបោះពុំមិនខិតបោះចោលហ្នឹងហើយចុះបើយើងរៀននោះយើងជា researcher ធម្មតាវាមិនអីទេបើសិនជារបស់យើងមិនល្អយើងមិនយកទៅបោះពុំមានណានថាអីព្រោះយើងបោះអំបោះរឿងរបស់យើងតាហើយចុះបើយើងជានិស្សិតធ្វើម៉េចចុះធ្វើនិស្សិតបើអត់មានកិច្ចការយើងធ្វើរៀនចំអញ្ចឹងទេត្រូវប្រយ័ត្នណាពេលដែលជានិស្សិតណាហើយលេងជាមួយបរិមាណណាលេងជាមួយបរិមាណត្រូវប្រយ័ត្នបន្តិចប៉ុន្តែលោកគ្រូក្នុងករណីឯកសារខ្លះគណៈដូចជាខ្ញុំអញ្ចឹងទៅអញ្ចឹងគេគេសេមក follow តាមគេទៅមើលគេសេខុសខុសដែរអាហ្នឹងបាក់ដែរហ្នឹងយើងអញ្ចឹងឯងបានថាយើងមុនតាមគេក៏យើងមើលគេបន្តិចសិនណាថាគេបោះណ້ອຍណាល្អអត់អីចឹងណាមកដល់ចំណុចហ្នឹងល្អឬអត់អញ្ចឹងក៏ខ្ញុំថាប៉ុន្តែមិនហ្នឹងណាបាទអ្នកខ្លះគេថាគេអត់ចេះព្យាករណ៍ទេគេអត់ចេះព្យាករណ៍អញ្ញាយទេតិតិហ្នឹងគេមិនចេះអញ្ចឹងគេធ្វើ research ត្រឹមមកតំណងក៏បានដែរខ្ញុំឲ្យមើលអាហ្នឹងតិចខ្ញុំឲ្យមើលណាគេធ្វើចេះ motivation ណាអ៊ីស្អីក៏វែងម្ល៉េះនោះមកអីត្រូវmotivation ជាមួយនឹង engagement ហើយជាមួយនឹងបេកេ critical thinking ហើយហើយគេសិក្សាតំណាក់តំណងគេធ្វើត្រឹមអីគេគេធ្វើត្រឹម correlation ហើយគេធ្វើcorrelation ដូចហើយឃើញថាវាអត់មានតំណាក់តំណងគ្នាទេណាខ្ញុំថាងាប់ហើយពេលដែលយើងទៅអានវិញ
យើងមានអារម្មណ៍ថាហើយចុះអ្នកមិនដឹងហើយទៅមើលអាដឹងទៅវាមិនធ្វើតាមគ្នាធ្វើតាមងាប់ឈរចឹងអត់ចេះផងសង្ស័យម្នាក់នឹងឃើញខ្ញុំជាគ្រូអង់គ្លេសហើយគាត់ជាគ្រូអង់គ្លេសដែរហើយឃើញខ្ញុំគ្រូអង់គ្លេសហើយចេះ research គាត់គិតថាគាត់គ្រូអង់គ្លេសក៏អាចធ្វើ research បានដែរសង្ស័យនិយាយលេងទេគ្រូអញ្ចឹងទេគេមិនធ្វើ correlation ទេអានេះហូហេតុអីបើគេព្យាករហើយហ្នឹង research រាល់ថ្ងៃគេមកព្យាករពីអីពី motivation ទៅ engagement ទៅអីគេទៀត critical thinking មកគេព្យាករអីហ្នឹងគេដឹងអតិពលអីហ្នឹងគេដឹងថា motivation មានអតិពលលើ engagement មានអតិពលលើ critical thinking អីហ្នឹងហើយយើងមកធ្វើ research ស្អីមករក correlation ធ្វើ research ថយក្រោយហ្នឹងនេះគេคลายទៅជាទ្រឹស្ដីទៅហើយហើយយើងមកធ្វើ research អើយទៅស្រុកយើងមិនទាន់មានណាធ្វើយកធ្វើត្រឹម correlation ក៏បានដែរខ្ញុំថាវាមិនបានធ្វើ research ត្រឡប់ថយក្រោយឲ្យមិនទៅបើគេដឹងថា3តួហ្នឹងវាមានសម្ព័ន្ធភាពនឹងគ្នាហើយនៅបរិបទណាក៏អញ្ចឹងដែរគេធ្វើដល់ព្យាករคลายទៅជាទ្រឹស្ដីទៅទៀតអាឯងមកធ្វើអាហ្នឹងហើយថែមទាំងរកអត់ឃើញតំណងទៀតគ្នាយើងស្រាប់តែទាន់ណានៅពេលណាដែលគុណលក្ខណៈឬអធិបីអត់មានទំនាក់ទំនងនឹងគ្នាមិនចាំបាច់ទៅសិក្សាអធិពលលើគ្នាទេមិនអាចមានដាច់ខាតចុះបើរបស់ពីរអត់មានទំនាក់ទំនងនឹងគ្នាផងហ្នឹងយើងទៅមើលអធិពលលើគ្នាហ្មងអេអត់មានសូម្បីតែទំនាក់ទំនងលើ B ហើយយើងទៅមើលថាអេមានអធិពលលើ B អត់នោះអធិពលមកពីណាបើសូម្បីតែទំនាក់ទំនងវាគ្មានផងហ្នឹងអញ្ចឹងលោកពេដែលគាត់រកឃើញថាអា3តួហ្នឹងវាមានអាតួដែលអត់មានតំណាក់តំណងជាមួយគេពួកគាត់ run correlation ហើយគាត់ក៏ report អញ្ចឹងអីចឹងទៅពេលដែលយើងពេលដែលយើងអានខ្ញុំឲ្យតាឃើញខ្មែរបោះពុំខ្ញុំដឹងទៅយកមកអានមើលមានត្រូវអត់អានយើងសរសើរគេអាចេះធ្វើបានត្រូវហ៎តែតាមានខុសដឹងត្រូវហើយឃើញទេអានេះគេហៅថាធ្វើ research ថយក្រោយឯណាគេដែលធ្វើអញ្ចឹងតួអស់នេះគេធ្វើរហូតទៅដល់មានឥទ្ធិពលលើគ្នាគេមកព្យាករហើយគេមក prediction ហើយនេះឃើញទេហើយយើងទៅធ្វើ research ថយក្រោយធ្វើមិនទៅ nonsense អត់ន័យទៅធ្វើទៅអីអញ្ចឹងឲ្យបានថាសូម្បីតែ concept ក៏ពួកគាត់មិនយល់ផងគំថាឡើយទៅដល់ methodology ដែលត្រឹមត្រូវហើយខ្ញុំបារម្ភក្រសួងអប់រំក្តីប្រដ្ឋាភិបាលទាំងមូលរបស់យើងក្តីជំរុញការសិក្សាស្រាវជ្រាវហើយគេនៅតែប្រើ slogan ថាម៉េចអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកមិនចេះសោះ20ឆ្នាំទៀតអង្គុយបោះតកាអំពៅឯនឹងសម្រាមតាមចាំផ្លូវនោះយើងរងគ្រោះមក30-40ឆ្នាំដោយសារ slogan ហ្នឹងអូខេយើងបន្លាយពូជសាសអស់មនុស្សអះអូខេទ្រាំយក slogan ហ្នឹងជាមកប្រើសម័យនេះហើយនៅតែយក slogan ហ្នឹងមកប្រើទៀតធ្វើចបធ្វើបង្គីធ្វើនង្គ័លធ្វើរនាស់អ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកមិនចេះសោះបាន
ធ្វើនឹងគល់ខុសបោះចោលធ្វើបង្គីប្រើមិនកើតបោះចោលដុតចោលអង្គខែរងាតែប្រសិនបើបង្រៀនពាក់ព័ន្ធជាមួយសមត្ថភាពគិតបង្រៀនពាក់ព័ន្ធជាមួយនឹងការបង្កើតឲ្យមានគុណតម្លៃចំពោះប្រទេសជាតិគ្រោះថ្នាក់ណាស់ណាយោអ្នកចេះតិចបង្រៀនអ្នកមិនចេះសោះយើងគិតទៅកុំឲ្យតែខ្ញុំចេះតែថាធ្វើជាប់ធ្វើបង្គីបានស្លូកែនហ្នឹងតែប្រសិនបើពាក់ព័ន្ធជាមួយការបង្រៀនបន្តវេនបង្កើតឲ្យមានការចេះត្រូវត្រូវយោអ្នកចេះច្រើនបង្រៀនអ្នកចេះតិចនិងអ្នកមិនចេះសោះតែស្រុកយើងគេចូលចិត្តលើកដៃឲ្យទៅចំដិតគេថាគេចេះច្រើនហ្នឹងអញ្ចឹងថ្នាក់ដឹកនាំក៏ជឿហើយថ្នាក់ដឹកនាំគាត់មិនចេះទាំងអស់ទេហើយថ្នាក់ដឹកនាំអ្នកនៅក្បែរក្បែរខ្លួនក៏សួរមើលណាចេះណាចេះណាចេះលើកដៃទាំងអស់គេមិនដែលថាគេអន់នេះមួយទេគ្រោះថ្នាក់ណាស់ណាហើយលោកកំពុងជំរុញសកម្មភាពស្រាវជ្រាវហើយមកស្រាវជ្រាវបែបហ្នឹងយើងចាំមើលបើហើយខ្ញុំក៏នៅតែចាំមើលដែរព្រោះខ្ញុំមានតន្តោណាស់ទេ10ឆ្នាំបន្តទៀតឃើញទេអញ្ចឹងហើយបានថាខ្ញុំឲ្យមជ្ឈមណ្ឌលខ្ញុំមួយធ្វើជាទៀនធ្វើជាចន្លោះធ្វើជាស្ពានខ្ញុំមិនបណ្តោយឲ្យពួកគេទៅទាំងស្រុងអញ្ចឹងនេះអញ្ចឹងទេគឺពួកគេទៅក៏នៅតែទៅទៅដូចខ្ញុំថាអញ្ចឹងណាបើចង់ភ្លឺក៏មកសុំទៀនពីមជ្ឈមណ្ឌលទៅសុំទៀនណាមិនមែនសុំទៀនសុំលុយណាសុំទៀនបំភ្លឺអញ្ចឹងទេគឺបែបនេះគេមិនធ្វើទេគ្រូបើគេធ្វើយ៉ាងម៉េចគ្រូអានោះខ្ញុំសួរបើធ្វើបានទេព្រោះ research គេធ្វើគេសួរថាបានទេតែយើងធ្វើបានទេបើសុំបីតែព្យាករគេមិនចង់ធ្វើព្រោះអីធ្វើអីបើគេធ្វើហើយហ្នឹងនេះអាព្យាករហ្នឹងក៏ដោយតែបើយើងគិតថាគ្រូបើគាត់នេះធ្វើបានទេអូខេបានអ่ะខ្ញុំអនុលោមថាបានចុះបើព្យាករអូខេនេះដើម្បីឲ្យក្មេងមាន critical thinking យើងឲ្យវា engage ទៅដើម្បីឲ្យវា engage បាន motivate វាទៅអូខេអនុលោមតែគេរកឃើញឡើងច្រើនហើយតែធ្វើម៉េចបើសិនតែយើងអនុវត្តការស្រាវជ្រាវអ่ะអូខេអនុលោមអនុញ្ញាតឲ្យធ្វើបានតែអានេះមកធ្វើធ្វើស្អីត្រឹមតែរោទំនាក់ទំនងហ្នឹងយំមកធ្វើស្អីឃើញទេអញ្ចឹងឯងបានខ្ញុំថាមិនដឹងពួកគេប្រើខួរក្បាលអត់ខ្ញុំនិយាយភាសាហ្នឹងតែខួរក្បាលគិតឬអត់ពេលធ្វើអីម្ដងម្ដងអញ្ចឹងទេគឺត្រឡប់មកវិញការស្រាវជ្រាវបែបតំណាក់តំណងអធិវិជ្ជាការពិនិត្យមើលសម្ព័ន្ធភាពរវាងអធិតែអាការពិនិត្យមើលសម្ព័ន្ធភាពវាអត់បង្ហាញថាមួយណាហេតុមួយណាផលទេវាគ្រាន់តែបង្ហាញថាអធិឬគុណលក្ខណៈពីរមានតំណាក់តំណងនឹងគ្នាពេលតែមានតំណាក់តំណងគ្នាមានន័យថាម៉េចបើមួយកើតឡើងអាមួយទៀតក៏កើតឡើងដែរបើមួយទៀតថយចុះអាមួយទៀតអាចថយចុះតាមដែរព្រោះវាមានតំណាក់តំណងនឹងគ្នានោះឃើញទេតែគួរតែមួយណាហេតុតើដឹងទេតែអានេះអញ្ចឹងក្រៅពីការសិក្សាសម្បត្តិភាពវាក៏ជាការព្យាករការជំរុញទឹកចិត្តក្នុងខ្លួននិងការរៀនបែបស៊ីជម្រៅមានតំណាក់តំណងគ្នាមានតែលើសពីការមានគឺព្យាករបានទៀតហេមួយណាហេតុការជំរុញទឹកចិត្តជាហេតុមួយណាផលការរៀនបែបស៊ីជម្រៅជាផលនៅពេលដែលក្មេងមានការចង់រៀនដើម្បីចង់ចេះវាប្រកបជាជ្រើសរើសយកវិធីរៀនបែបស៊ីជម្រៅយកមកប្រើអញ្ចឹងយើងឃើញហេតុយើងឃើញផលបាត់អញ្ចឹងពីតម្រងនេះវាជាតម្រងដែលប្រើនៅក្នុង correlational design ឃើញទេក៏ប៉ុន្តែ
ទម្រង់នេះមិនគួរលេងទេប្រសិនបើអធិឬគុណលក្ខណៈទាំងឡាយគេសិក្សាមកដល់អធិពលទៅហើយយើងមកមើលត្រឹម correlation អភិមហា baby ទាំងហៅថាម៉េចយល់ទេអូខេនេះឧទាហរណ៍ឧទាហរណ៍នេះគឺពាក់ព័ន្ធជាមួយនឹង research ខ្ញុំដែរនេះគឺខ្ញុំបោះពុំដែរនៅរងពុំនេះ teaching in higher education របស់ Thailand Francis អានេះ Q1 ដែររបស់ខ្ញុំ4ច្បាប់ Q1 ទាំង4ច្បាប់ចាំយប់នេះខ្ញុំផ្ញើឲ្យណាខ្ញុំផ្ញើឲ្យសារណាថ្នាក់ Master ខ្ញុំនិក្ខេបបទថ្នាក់បណ្ឌិតខ្ញុំហើយនិងអត្ថបទស្រាវជ្រាវ4ច្បាប់ដែលខ្ញុំបោះពុំចាំនេះផ្ញើអញ្ចឹងទេគឺយើងអាចទៅ download មើលបានណាអានេះគឺ teaching style ហើយវាសិក្សាជាមួយនឹង motivation ហើយសិក្សាជាមួយនឹង engagement តែសំណាក់របស់ខ្ញុំគឺគ្រូនិស្សិត pre service teacher ឃើញទេអញ្ចឹងទេគឺវាជាការព្យាករណ៍ពិនិត្យមើលអត្ថប្រយោជន៍ពី teaching style អាចយើងទៅ download អត្ថបទនឹងមើលនឹងឃើញ teaching style ឲ្យមើលតិចចាំមានមួយនេះមើលតិចនេះនេះឃើញទេយើងនេះឃើញខ្ញុំឃើញឃើញនេះ teaching style teaching style មាន4 style នេះ motivation នេះ engagement នេះ motivation នេះ engagement វិធីវិភាគនេះយើងរៀននៅខែ7លោកគ្រូប៊ុនហេបង្រៀនយើងចែកគ្នាបង្រៀនចឹងណាខ្ញុំក៏បង្រៀនខ្លះទៅហើយលោកគ្រូប៊ុនហេក៏បង្រៀនខ្លះទៅយើងចែកចែកគ្នាបង្រៀនហត់ដែរនោះម្នាក់ឯងចឹងយើងចែកគ្នាបង្រៀនតែជាទូទៅខ្ញុំបង្រៀនច្រើនជាងគាត់ខ្ញុំសំលេងបានជាងចឹងណាអញ្ចឹងទេគឺយើងរៀននៅខែ7ទឹកដូចខ្ញុំថាចឹងថាយើងមានវគ្គច្រើនដើម្បីជួយដល់ការធ្វើ research ឲ្យបានត្រឹមត្រូវធ្វើ research ឲ្យមានជាប្រយោជន៍អូរីស៊ឺចឲ្យបានដល់ស្តុកដាដែលអាចយកទៅបោះពុំនៅរោងពុំល្អល្អបានចឹងទេបើសិនជាគ្នាយើងមានពេលនិងមានលទ្ធភាពណាក៏រៀនទៅមិនជាការបង្ខំទេព្រោះខ្ញុំយកទៅដាក់ក្នុង YouTube តែដែរទេដូចថាយើងថាខ្ញុំខ្លាចគ្នាយើងទៅមើល YouTube ហើយឈប់មករៀនទេព្រោះអាការបង្រៀនយកលុយពីគ្នាយើង10 20ម៉ឺនវាមិនមាននៅក្នុងក្តីស្រុកសុបិនរបស់ខ្ញុំផងតែយើងយកដើម្បីធានាចរន្តរភាពចាំទុលអានេះយើងនិយាយត្រង់ត្រង់ចំពោះមុខគ្នាឃើញទេបើសិនតែគ្នាយើងគិតថាអះចង់រួមចំណែកមួយចាំទុលដែរអះក៏ចូលរៀនបងលុយទៅយូរម្ដងអីចឹងទៅឬក៏យើងគិតថាអូគ្រូខ្ញុំរៀនចង់រៀនច្រើនវគ្គបងលុយហ្នឹងណាចង់រៀនឲ្យអស់តែខ្ញុំគ្មានលុយច្រើនចឹងទេគ្រូបើមួយវគ្គ50លេខ5 6វគ្គ3 400បាត់ហើយតែវគ្គគេរៀនកញ្ចក់រកសគេរៀនអីណាធិតិនេះអានិយាយទៅប៉ះពាល់ចាំដុលគេផ្សេងណា390យើងរៀនចាំដុលបានបានវគ្គមានអ្នកដែលរៀនអវៈហ្នឹងអស់1000ជាងសិក្ខាកាមដែលរៀនជាមួយចាំដុលរៀនវគ្គអស់ហ្នឹងច្រើនវគ្គមួយវគ្គសិតតែ300ជាងវគ្គសិត300ជាងគាត់ទៅរៀនគាត់រៀនបានអស់1000ជាងគាត់ឃើញចាំដុលខ្ញុំផ្សព្វផ្សាយគាត់មករៀនគាត់មករៀនបានតាមមួយវគ្គគាត់ថាងប់គាត់រត់ចោលនោះបាត់វគ្គនេះបង50ដុល្លារបើធៀបទៅ6វគ្គទឹមអស់300ក៏ប៉ុន្តែគាត់មកគាត់ចូលជាសមាជិកអចិន្ត្រៃយ៍ទៀតគ
ាត់រៀនមួយជីវិតរៀនរហូតគាត់រៀនរហូតគាត់ឥឡូវកំពុងរៀនបណ្ឌិតនៅឥណ្ឌាគាត់រៀនរហូតគាត់ជានាយករងវិទ្យាល័យនៅណាទេនេះកំពុងចាំមេត្បងក្បុំគេអញ្ចឹងទេគឺលទ្ធភាពតាមលទ្ធភាពឬចាំមើល YouTube ក៏បានដូចខ្ញុំថាអញ្ចឹងថាអាចយើងកូនខ្មែរដូចគ្នាបើថាយើងចង់ជួយមជ្ឈមណ្ឌលក៏ចូលមកស្ដាប់តែចូលមកស្ដាប់បានសួរអញ្ចឹងណាចូលមកស្ដាប់បានសួរនៅខាងត្បូងឃ្មុំលោកគ្រូបងឃ្មុំអើអូលោកគ្រូលោកគ្រូអាកំបាស្គាល់ហើយណាបាទបាទស្គាល់ហ្នឹងបងឃ្មុំអញ្ចឹងអូខេណាយើងមានអីចង់សួរបច្ចៈបឋមតិចលោកបាទតើតើមួយស្ងាយរបស់លោកគ្រូមិញលោកគ្រូតើតើជាមួយនឹងពតមានត្រឡប់ពីគ្រូហើយនឹងមួយទៀតតើតើជាមួយនឹងស្អីទីមិញកាយវិញទឹកចិត្តបាទអាហ្នឹងយើងថាយើងជាការរកឃើញពីមុនទៅមុនមកយើងជាទ្រឹស្ដីប៉ុន្តែបើសិនជាក្នុងករណីដូចខាងក្រោមនេះការស្រឡាញ់ចិត្តរបស់គ្រូក៏ដូចជាការស្រឡាញ់ចិត្តរបស់សិស្សនឹងវាអាចជំរុញឲ្យទឹកចិត្តក្នុងការរៀនចុះបើសិនជាទ្រឹស្ដីការស្រឡាញ់ចិត្តរបស់គ្រូហើយនឹងការស្រឡាញ់ចិត្តរបស់សិស្សអត់មានអ្នកស្រាវជ្រាវពីមុនមកទេប៉ុន្តែយើងចង់ដឹងមើលថាតើការស្រឡាញ់ចិត្តរបស់គ្រូក៏ដូចជាការស្រឡាញ់ចិត្តរបស់សិស្សហ្នឹងថាតើវាមានអតិពលមានតំណែងតំណងទៅលើការជំនាញទឹកចិត្តសិស្សមានអ្នកម្ដងសិនកំតន់តអតិពលមានតំណែងតំណងនេះបាទបាទបើករណីយើងចង់រោអញ្ចឹងណាថាតើអាហ្នឹងយើងអាចយកបានបើករណីតែអត់មានគេស្រាវជ្រាវពីមុនមកផងអញ្ចឹងបាទអាហ្នឹងធ្វើត្រឹម correlation ក៏បានដែរពីព្រោះវាជាចំណុចចាប់ផ្ដើមហើយវាជាការត្រួសត្រាយផ្លូវក្នុងការសិក្សាអំពីគុណលក្ខណៈទាំងអស់ហ្នឹងឯងពីព្រោះមិនទាន់មានណាធ្វើយើងត្រួសត្រាយផ្លូវបងឯងហ្នឹងអញ្ចឹងប៉ុន្តែលោកគ្រូអាហ្នឹងយើងត្រូវតែរកមើលឯកសារអីផ្សេងផ្សេងដែលមានភាពស្ដៀងឬក៏យ៉ាងម៉េចវិញលោកគ្រូក្នុងករណីហ្នឹងណាអឺវាប្រកាសជាមានឯការស្រឡាញ់នេះស្រឡាញ់នោះអីចឹងណាវាក្រៅពីស្រឡាញ់ជាតិអីចឹងណាវាមិនអត់ទេចង់និយាយចឹងអញ្ចឹងយើងក៏ review ខ្លះខ្លះមកអីចឹងណាបាទឯមួយវិទ្យាលោកគ្រូលោកគ្រូមានប្រសាសន៍ដូចនៅថៃលោកគ្រូទៅធ្លាប់មានបទពិសោធន៍ទៅហ្នឹងជោគជាប់មែនទែនហើយខ្ញុំលើសូកថានៅខាងថៃហ្នឹងមុននឹងយើងបោះពុំជាអត្តបទស្រាវជ្រាវចេញក៏ដូចជានិក្ខេបបទរបស់យើងបញ្ចប់ថ្នាក់បរិញ្ញាបត្រ Master អីគឺយើងត្រូវឆ្លងកាត់អាមានអាម៉ាស៊ីន scan មួយ Fletcherism នៅខាងជូឡាឡង្កនគ្រប់សកលវិទ្យាល័យទាំងអស់គឺត្រូវ scan នៅហ្នឹងដោយសារនៅហ្នឹងគេមានតែអញ្ចឹងមែនទេលោកគ្រូបាទមែនទេមែនបើ scan នៅហ្នឹងណាកាលវិទ្យាល័យគេកាលវិទ្យាល័យណាក៏គេមានកម្មឲ្យកម្មវិធីហ្នឹងមិនកម្មវិធីរបស់ជូឡាណាជូឡាក៏តែងពីគេមកដែរជូឡាក៏បងសិតប្រើប្រចាំឆ្នាំដែរជាទូទៅគេប្រើបោះ turn it in ហ្នឹងគឺបោះអង់គ្លេសអញ្ចឹងណាបាទធីមខុតក៏ប្រើ turn it in នៅជូឡាក៏ប្រើ turn it in បោះអង់គ្លេសយើងមាន account មានអីហ្នឹងទៅហើយជាទូទៅ account របស់ department ហ្នឹង account របស់ department អញ្ចឹងណាពេលដែលយើងចង់ដល់ពេល check ពេល check គឺយើង check ទៅណាគឺយើង check ទៅសុំ password អីគេចឹងមកយើង check ខ្លួនយើងព្រោះអីពីព្រោះអាកម្រិត plagiarism ហ្នឹងក៏គេយកធ្វើជា criteria មួយក្នុងការបញ្ចប់ដែរដូចខ្ញុំកាល master អញ្ចឹងណា master ហើយនឹងបណ្ឌិតកម្រិត plagiarism ឲ្យ 20% ចុះ 20% អញ្ចឹងទេបើសិនជាអ្នកណាលើ 20% ត្រូវតអង្គុយកែអត់ឲ្យមកមានជន់ពាក្យអីដូចគេទេកែឲ្យចុះមកពី 20% ចុះអាហ្នឹងបានត្រូវតាម criteria អាហ្នឹង criteria ទី1
criteria ទី2ត្រូវមានបន្ទុកអង់គ្លេសពេលដែលដាក់ពាក្យបញ្ចប់ការសិក្សាថ្នាក់ Master ឬក៏ថ្នាក់បណ្ឌិត PhD មាន plagiarism ដែល check នឹងហើយមានបន្ទុកអង់គ្លេសយើងប្រឡង IL ក៏បាន TOEFL ក៏បានប្រឡង CUTAP CUTAP នឹងបោះចូលក៏បានហើយមួយទៀតបើសិនជាគេតម្រូវឲ្យមានការបោះពុំត្រូវមានអត្ថបទស្រាវជ្រាវនយោបាយរបស់ពុំបានឬយ៉ាងហោចណាស់មាន acceptance letter មានន័យថាមានលិខិតមួយឬក៏ email មួយដែលគេតបមកយើងវិញថាគេព្រមទទួលយករបស់យើងបោះហើយតែមិនទាន់ដល់ពេលបោះចេញទេណាតែគេ email ប្រាប់ថាអូខេគេទទួលយកហើយបីហ្នឹងបានយើងអាច graduate បានឃើញទេតែក្រោយពេលដែលយើងការពារបញ្ចប់ហើយយើងការពារបញ្ចប់ហើយដែលយើងទៅសុំច្បាប់ដើម្បីបញ្ចប់ការសិក្សាណាត្រូវយកផុសតាំងហ្នឹងទៅបង្ហាញគេអាហ្នឹងនៅជូឡាតែត្រង់តែ check plagiarism អត់ទេមិនចាំបាច់នៅ check ជូឡាទេ check កលចល័យគេក៏ប្រើ turn it in ព្រោះអាហ្នឹងគេបងតាគេអាចបងប្រចាំឆ្នាំឬក៏វាអាស្រ័យលើគេកុងត្រាអញ្ចឹងណាបងលុយឲ្យ turn it in ទៅហើយយកមក check ក៏ណាក៏ check អាហ្នឹងដែរតែកម្មវិធី check plagiarism វាមិនមែនមានតែ turn it in ទេវាមានក្រុមហ៊ុនផ្សេងៗដែល check បានដូចជា Grammarly ក៏វា check បានជាបានដូចតែគ្នានេះព្រោះវាមាន database ដែល link ទៅ worldwide ដូចតែគ្នាហ្នឹងហើយវាមាន program ដែលចាប់ plagiarism ហ្នឹងដូចតែគ្នាហ្នឹងឃើញទេហ្នឹងចាបាទលោកបាទខ្ញុំសួរសំណួរលោកហ៊ូនេះដោយសារមានខាងសកលវិទ្យាកាពីខាងបរិរមរាជបាត University ហ្នឹងគាត់បានមកធ្វើបទបង្ហាញនៅស្រុកខ្មែរយើងហ្នឹងហើយបើខ្ញុំចាំមិនច្រឡំទេគាត់ថាគ្រប់សកលវិទ្យាល័យអស់នៅស្រុកថៃដើម្បីមុននឹងបោះនិខាបត់ចេញគឺត្រូវ scan plagiarism ថាតើមានប្រមាណ%ដោយលោកមានប្រសាសន៍មានបើសិនតែមានលើពី 20% គឺឲ្យកែឲ្យកែទៅជាពាក្យបិញឲ្យផ្សេងវិញអញ្ចឹងណាអញ្ចឹងលោកទៅរៀននៅនឹងខ្ញុំចង់សួរបញ្ជាក់ហើយចឹងណាលោកបាទអាហ្នឹងគឺត្រូវធ្វើអញ្ចឹងបើមិនអញ្ចឹងគេមិនយល់ទេហើយបើនិយាយអំពីការយកទៅបោះពុំគេមិនមែនទៅ scan អាហ្នឹងទេពេលនិយាយផ្ញើទៅបោះពុំបើបោះយើង plagiarism ច្រើនទៅដល់រងពុំត្រូវថ្មងហើយក៏ប៉ុន្តែជាការល្អយើង check ទៅចុះបើយើងមិនរៀនយើងធ្វើម៉េចបើយើងមិនរៀនយើង check ដោយកម្មវិធីផ្សេងក៏បានដែរមិនផ្ញើទៅបោះពុំយើងផ្ញើទៅរងពុំនៅតែ check ដដែលតែសម្រាប់ខ្ញុំវិញណាខ្ញុំសរសេររាល់ដងខ្ញុំមិនដែល check plagiarism ទេមកដល់រាល់ថ្ងៃហ្នឹងខ្ញុំមិនដែល check plagiarism ទេខ្ញុំ check កាលខ្ញុំរៀន master check នេះអាសារណាខ្ញុំហ្នឹងសារណាខ្ញុំ check បានដូចជាប្រមាណភាគរយទេនេះ 9% ហើយ 11% ខ្ញុំផ្លេចតែ 9% 9% plagiarism អាហ្នឹងគេហៅថា similarity index ចាំមើលយប់ស្អែកខ្ញុំប្រហែលយប់ហ្នឹងចាំមើលខ្ញុំតរខ្ញុំផ្ញើគ្នាចឹងមើលតើពេលដែល check plagiarismវាបង្ហាញព័ត៌មានស្អីខ្លះក្នុងហ្នឹងកំអយថានិយាយចិត្តតែនិយាយអត់ប្រយោជន៍ខ្ញុំជុំខ្លាចមើលអញ្ចឹងទេតាម master នឹងខ្ញុំ check អាសារណា master នឹងខ្ញុំ check ព្រោះវាជា criteria ត្រូវបញ្ចប់ដល់ពេល PhD គេអត់ check ព្រោះមិនបានគេអត់ check PhD គេថាឲ្យតែយើងយកទៅបោះពុំបានអូខេចុះយកទៅបោះពុំវាខ្លាំងជាងយើង check ខ្លួនយើងផងយកទៅបោះពុំអូរងពុំអស់ហ្នឹងវាតលេខ41យើងហ្នឹងអញ្ចឹងគេអត់សេរីអត់សេរីយើងរួចខ្លួនឃើញទេយើងរួចខ្លួនអញ្ចឹងខ្ញុំយកតាអាសំណេរខ្លះខ្លះពីអត្តបទដែលខ្ញុំបោះពុំបានយុទ្ធសេចូលលោកក្នុងនិខេបបតតែម្ដងនៅណាឈ្នះទៅ paraphrase ទៀតលោកអើយពេលបីតង់មិនលៀនដាតធ្លាក់ដាតនោះហ្នឹងបាត់ហើយចឹងនេះខ្ញុំកថាខណ្ឌខ្លះខ្ញុំយកពីអត្តបទស្រាវជ្រាវខ្ញុំទឹកដុលយកទៅដាក់ក្នុងនិខេបបត
តែដាក់ក្នុងរិទ្ធិបត្តិក្រោយណាតែហ៊ានដាក់ក្នុងរិទ្ធិបត្តិមុនយកទៅបោះពុំដេកគេចាប់ plagiarism នៅរងពុំនោះចប់តែដល់ពេលនិខេបបត្តិយើងអត់មានឆែក plagiarism ទេក៏សាប់មីតបញ្ចប់អាក៏យើងធូរខ្លួនតិចត្រង់ហ្នឹងតែយើងយកទៅបោះពុំហើយអស់ហើយចឹងតែចឹងណាយើងយកបោះពុំហើយពេលដែលខ្ញុំសរសេរក្រៅជ្រាវបណ្ឌិត4ច្បាប់ខ្ញុំមិនដែលឆែក plagiarism ទេខ្ញុំសរសេរឲ្យខ្ញុំពិនិត្យឡើងវិញម្ដងឬពីរដងខ្ញុំផ្ញើទៅរងពុំហើយគុំមិនដែលមានបញ្ហាមកដល់រាល់ថ្ងៃចឹងដែរខ្ញុំផ្ញើអត្ថបទទៅ4 5បន្ថែមទៀតខ្ញុំមិនដែលឆែក plagiarism ទេមែនទេតាមែនខ្ញុំនិយាយឲ្យល្អណាតែខ្ញុំមែនទេខ្ញុំមិនដែលឆែក plagiarism ខ្ញុំផ្ញើទៅហើយខ្ញុំក៏មិនដែលត្រូវមាត់រឿង plagiarism អញ្ចឹងទេគ្នាយើងឆ្ងល់គ្រូវ៉ែងផ្សេងមិញខ្ញុំដឹងវិធីសរសេរខ្ញុំមានវិធីសរសេរទី1ទី2ខ្ញុំនៅក្នុង field សំណេរខ្ញុំបង្រៀន academic writing ខ្ញុំបង្រៀន writing មកច្រើនឆ្នាំមួយទៀតខ្ញុំបកកែ grammar អា grammar វាយាករណ៍អង់គ្លេសហ្នឹងខ្ញុំបកកែដល់ពេលអញ្ចឹងយើងដឹងវិធីសរសេរទៀតដល់ពេលអញ្ចឹងខ្ញុំសរសេរឲ្យខ្ញុំមិនដែល check plagiarism ទេគ្រូអាមេរិកកាំងខ្ញុំពេលលើខ្ញុំនិយាយអញ្ចឹងគាត់ថាម៉េចងប់គាត់ថាទោះបីតែគាត់ជំនឿអាមេរិកកាំងក៏គាត់នៅតែ check ដែរខ្ញុំថាមិនមែនខ្ញុំអួតខ្ញុំអីមិនចង់ check ទេតែខ្ញុំវាអត់មានស្អី check ហើយម្យ៉ាងទៀតខ្ញុំជឿថាអ្វីដែលខ្ញុំសរសេរវាមិនទៅជន់គេអាចឹងទេនិយាយមែនតើគាត់ពេលខ្លះគាត់ស្ងើចយើងណាគាត់ស្ងើចយើងតែខ្ញុំអញ្ចឹងមែនតែគ្នាយើងថាគ្រូចាំមើលបរិញ្ញាខ្ញុំផងចាំមានអីយើងច្នៃពេល10 20ឆ្នាំទៅខ្ញុំសិននោះនឹងចឹងអះអូខេមិញមានអីចង់បន្តគ្រូលោកមួយទៀតក្នុងករណីផ្លេចបាត់ហ្មងចង់សួរលោកផ្លេចបាទមានលោកផ្លេចខ្ញុំបន្តនេះអូខេមកផ្លេចមានអ្នកផ្សេងអត់ផ្លេចបាទលោកតាក់តងទៅនឹង motivate មិញហ្នឹងលោកមិញហ្នឹងយើងតាក់តងនឹងការជំរុញទឹកចិត្តអីចឹងតែស្ដោតទៅលើសិស្សតែហ្នឹងនេះបើយើងប្របែជាសិស្សមកជាបុគ្គលិកឬក៏ជាកម្មករអីវិញអាហ្នឹងក៏វាតាក់ទងទេគ្រូតាក់ទងនឹង motivate តាក់ទងការជំរុញទឹកចិត្តពួកគាត់ឲ្យខិតខំប្រឹងប្រែងអាចធ្វើបានដូចវាចូលទេគ្រូបាទតែមនុស្សឲ្យតែមនុស្សក៏ប៉ុន្តែវាអាចទួ motivation ហ្នឹងវាស់ដោយ indicator អីផ្សេងមិនទាន់ណាអាចវាស់ដោយ indicator ផ្សេងដូចយើងបើសិនជាពាក់ព័ន្ធជាមួយសិស្សរៀនវា intrinsic motivation វាពាក់ព័ន្ធជាមួយនឹងការប្រឹងរៀនដើម្បីចង់ចេះប្រឹងរៀនអីថ្មីថ្មីអញ្ចឹងណាហើយដល់តែពេលយើងអមរកម្មកររោងចក្រ motivation គាត់វាមិនមែនទៅពាក់ព័ន្ធអីអាចឹងទាំងដុលណាឃើញទេវាអាចតែតួត motivation បានអត់ motivation មានគ្រប់មនុស្សសត្វមានទាំងសត្វទៀតទៅថាឡៃត្រឹមមនុស្សតែយើងនិយាយត្រឹមមនុស្សចាស់ឃើញទេ motivate អ្នកប្រើប្រាស់ឲ្យតែងរបស់យើងគឺផលិតផលយើងរួមដូចគ្នាត្រូវដូចគ្នាតែយើងអាចវាស់បានដែរដូចថាយើង motivate គាត់ឲ្យគាត់ខិតខំប្រឹងប្រែងធ្វើការយើងនៅពេលដែលគាត់បានសម្រេចនៅការងារច្រើនឬក៏ផលិតផលច្រើនគាត់នឹងមានការផ្ដល់ជាការលើកទឹកចិត្តមានយថាវិការឬក៏
បានសរសើរឬក៏អីអ្វីដែលជាគ្រឿងលើកទឹកទឹកចិត្តគាត់អាហ្នឹងចាប់ចោតទៅចូលនៅក្នុង motivate ដែរអញ្ចឹងគាត់អាហ្នឹង extrinsic កាលណានិយាយពីរបស់ក្រៅខ្លួន extrinsic ដូចជារង្វាន់កាដូការសរសើរគេញ៉េះអាហ្នឹង extrinsic ចង់ឈ្នះអ្នកដទៃចង់ឲ្យគេមើលឃើញមកថាជាមនុស្សដែលខ្លាំងមានសមត្ថភាពអាហ្នឹង extrinsic ហ៎ motivation ដែរតែបែប extrinsic ការជំរុញទឹកចិត្តក្រៅខ្លួនបាទយើងមានទាំងអស់ហ្នឹងមនុស្សយើងមានទាំងអស់តែសំខាន់លោកគ្រូទៅរកឧបករណ៍វាស់តើតើគេវាស់ចេញពីអីចឹងណាតែសួរថាដូចបែបហ្នឹងបច្ច័យបរិបត្តិមានឥទ្ធិពលទៅលើបច្ច័យក្នុងខ្លួនតើកម្មករចឹងដែរមិនចឹងអីបែបចុះបច្ច័យបរិបត្តិបូករួមទាំងស្ថានភាពឬបរិយាកាសដែលពួកគេធ្វើការជាមួយគ្នាជាសហការគ្នាគេជួយគ្នាឬក៏មេក្រុមមេការឬក៏ manager យ៉ាងម៉េចយ៉ាងម៉េចឃើញទេបរិយាកាសទាំងអស់ motivate មនុស្សហើយ motivation វារុញឲ្យខ្លាចទៅជា performance performance គឺអ្វីដែលយើងសម្ដែងមកអ្វីដែលយើងធ្វើបានអាចជាផលិតផលឬក៏សមិទ្ធផលការងារផ្សេងផ្សេងឃើញទេវាគិតមិនផុតពីអណ្ដឹងទេមិនមានតែសេះសាលាទេកាលណាយើងនិយាយអំពីចិត្តវិទ្យារបស់មនុស្សបើយើងនិយាយពីអប់រំសិស្សគ្រូនិយោបើយើងនិយាយអំពីការងារមានចៅវាយមានថៅកែមានកម្មករកម្មការនីមានមេការមានអីផ្សេងផ្សេងឃើញទេបាទលោកគ្រូសូមសំណួរចុងក្រោយលោកគ្រូតើតើមកធានាប័ណ្ណតើតើ collection គ្រូបាទមានប័ណ្ណពិសោធន៍នៃការប្រជុំមួយនៅក្នុងការប្រជុំជែកទេក្នុងសាលាហ្នឹងយើងបានឆ្នាំចាស់ទេដល់ពេលឃើញប្រជុំទៅឃើញការលັດផលការសាបសិស្សហ្នឹងវាក្រោមស្តង់ដារតើស្តង់ដារគេ 60% ជាប់តែពីយើងមើលទៅវាឃើញក្រុមនឹងហើយតាមប័ណ្ណពិសោធន៍របស់លោកគ្រូនៅក្នុងបេកានហ្នឹងតើលោកគ្រូនឹងយក research ទៅដោះបញ្ហាហ្នឹងដោះយ៉ាងម៉េចដែរលោកគ្រូក្នុងចំណុចនេះតែប៉ិតនៅ slide ខាងមុខអញ្ចឹងណាបើយើងសួរអាចឲ្យខ្ញុំឆ្លើយតិចអូខេយើងដោះដោយវិធីណាដែលយើងគិតថាលើកកម្ពស់លទ្ធផលសិក្សានឹងឡើងវិញទី1កំណត់លទ្ធផលសិក្សាច្បាស់តើតើលទ្ធផលសិក្សានឹងសំដៅលើអីមុខវិជ្ជាណាឲ្យប្រកាសតែបើយើងគិតថាអូក្រុមមុខវិជ្ជាបើក្រុមមុខវិជ្ជាដោះហៅគ្រូទាំងអស់មកឲ្យធ្វើដូចគ្នាអឺបាទគុណគូបញ្ជាក់ឲ្យច្បាស់ថានេះវាជាលទ្ធផលប្រឡងឆ្នាំទី12សម្រាប់សិស្សមកសាលាប្រកាសនឹងធ្លាក់ទៅលើស្ថានភាពទៅអាទិន្នន័យរបស់សាលាគាត់ហ្នឹងវាធ្លាក់ក្រុមស្តង់ដារយើងនិយាយអញ្ចឹងគូបាទដោយសារមិញមកបញ្ជាក់សមត្ថកម្មថាស្តង់ដារគឺ 60% ជាប់ទៅពីក្រុមហ្នឹងតែយើងដោះអាហ្នឹងវាយ៉ាងម៉េចអញ្ចឹងគូបាទដោយសារយើងដឹងថាជាលទ្ធផលអីអញ្ចឹងក្នុងសាលាមួយហ្នឹងគូបាទទី1ត្រូវទៅមើលបន្ថែមទៀតថាមុខវិជ្ជាណាโอเคមុខវិជ្ជាណាមិនតន់អូខេឃើញទេពីព្រោះយើងគិតមិញរួមអញ្ចឹងយើងទៅមើលមុខវិជ្ជាណាដែលវាចាប់ជាងគេហើយយើងចង់ឲ្យមុខវិជ្ជាណាដែលវាទៅមុខជាទូទៅយើងអាចគិតថាគណិតរូបគីមីជីវៈភាសាខ្មែរឬអីចឹងដែរជាមុខវិជ្ជាអតិភិមអញ្ចឹងណាអញ្ចឹងយើងទៅមើលយើងចង់ជំរុញមួយណាយើងធ្វើ research ដើម្បីឲ្យបានផលលឿនតាមសាលារៀនមិនគួរធ្វើតំណែងតំណងអធិទេយឺតព្រោះតំណែងតំណងអធិវានៅត្រូវការដាក់វិធីសាស្ត្រហ្នឹងចូលទៅមើលមកសាទៀតខ្ញុំឧទាហរណ៍ថានេះពេលដែលគ្រូអីគេពេលដែលគ្រូផ្ដល់ព័ត៌មានត្រឡប់បាស់បាស់ធ្វើឲ្យមានការជំរុញចិត្តក្នុងការរៀនពេលដែលមានការជំរុញចិត្តក្នុងការរៀនធ្វើឲ្យមានការជ្រើសរើសវិធីរៀនបែបទីជំរុញយកមកប្រើនៅតែចាញ់ពីសោតអញ្ចឹងពីសោតដាក់វិធីសាស្ត្រចូលមិនអញ្ចឹង cooperative inquiry based flip
ពួកអស់ហ្នឹងមានដំណើរការនៃការនាំរៀនស្រេចភ្លីបចាប់ផ្ដើមយ៉ាងម៉េច step 1 step 2 step 3ដល់ទៅពេលយើងរកឃើញថាបរិញ្ញាបត្រដោយភ្លីបធ្វើឲ្យក្មេងកើនលទ្ធផលសិក្សាជាងធម្មតាចឹងធ្វើតាមភ្លីបអូហើយធ្វើតាមភ្លីបធ្វើតាមម៉េចធ្វើតាមវិធីដែលយើងពិសោធន៍នឹងហើយហ្នឹងឃើញទេលឿនជាងគ្មានអីខ្លាំងជាងពិសោធន៍ហ្នឹងតែគ្រាន់តែថាពិសោធន៍វាចំណាយពេលយូរអាចមកឆោមមីអីចឹងទៅឃើញទេតែបើតំណាក់តំណងអធិរៀបប្រមូលទិន្នន័យម្ដងហ្នឹងនឹងទីសក្តិសន្និដ្ឋានបានហើយមកទិន្នន័យម្ដងអាចមួយអាទិត្យអីចឹងទៅឬក៏10ថ្ងៃអីចឹងទៅបើសាលាយើងហ៎ឃើញទេឬក៏យើងប្រមូលដោយសាលាគេផ្សេងទៀតមិនមែនមានន័យថាយើងធ្វើសាលាយើងប្រមូលតែសាលាយើងឯណាពីព្រោះពេលខ្លះធ្វើ correlational research វាទាមទារក្រុមសំណាក់ធំដែរទំហំសំណាក់ច្រើនអញ្ចឹងយើងអាចប្រមូលចេញអំពីវិទ្យាល័យដតីទៀតដើម្បីពិនិត្យមើលអតិពលនៃគុណលក្ខណៈហ្នឹងអាចថាការបង្រៀនច្បាស់លាស់ការផ្ដល់ព័ត៌មានត្រឡប់ការជំរុញទឹកចិត្តឬក៏ការរៀនបែបស៊ីជម្រៅហើយបានទៅដល់មុខវិជ្ជាណាមួយតួចុងក្រោយដើម្បីព្យាករណ៍តួមុខវិជ្ជាហ្នឹងអង់គ្លេសដាក់អង់គ្លេសមកចុងក្រោយគណិតដាក់គណិតមកចុងក្រោយចុងក្រោយហ្នឹងគឺក្រោយអា deep learning ហ្នឹងទៀតព្រោះយើងត្រូវការរស់ហេតុរបស់មុខវិជ្ជាទាំងអស់ហ្នឹងមែនទេអាបញ្ហារបស់យើងគឺបន្ទុកមុខវិជ្ជានីមួយអញ្ចឹងយើងធ្វើ research ដើម្បីទៅរកហេតុដើម្បីព្យាករណ៍វាឲ្យបានណាមែនអញ្ចឹងបើអត់ចង់ដាក់ពិសោធន៍មានអ្នកត្រងអធិតែបើគ្នាយើងថាអេគ្រូចុះបើខ្ញុំអត់ចេះស្ថិតិអស់ហ្នឹងខ្ញុំធ្វើអាហ្នឹងមិនកើតខ្ញុំចង់សម្ភាសកុំសម្ភាសជឿខ្ញុំមានបានផលស្អីទេយើងសម័យខ្លួនឯងក៏ដឹងដែរសម័យសាកមើលបន្ទុកធ្លាក់ក្រោមមជ្ឈមភាពឬក្រោមអ្វីដែលចង់បានហើយយើងសម្ភាសពាក្យថាសម្ភាសគឺការស្រាវជ្រាវបែបគុណភាពហ្នឹងណាអឺខ្ញុំអត់ចេះស្ថិតិអីអស់ហ្នឹងទេខ្ញុំមិនចេះប្រៀបធៀបស្ថិតិផ្សេងណាយនៃខ្ញុំមិនចេះព្យាករណ៍ simple regression multiple regression ឬ structural equation modeling តែមិនសមានដូចគ្រូឯងទេខ្ញុំសម្ភាសហើយកុំសម្ភាសគ្មានបានអីទេយើងសម័យមើលបានអីសិស្សរៀនលទ្ធផលទីបក្រោម 60% ហ៎ហើយយើងសម្ភាសឥឡូវយើងសម្ភាសរកអីយើងចង់ធ្វើឲ្យលទ្ធផលហ្នឹងវាកើនឡើងវា improve ហើយយើងសម្ភាសរកអីយើងសម្ភាសរកអីមកឃើញទេអញ្ចឹងឯងបានខ្ញុំថាមិនមែនយើងជាអ្នក researcher ចង់ធ្វើអីក៏បានទេណាអញ្ចឹងឯងបានខ្ញុំចង់ឲ្យគ្នាយើងពិចារណាវិញកុំចេះតែជឿព្រោះគ្នាយើងស្ដាប់មិនមែនស្ដាប់តែខ្ញុំម្នាក់ទេយើងស្ដាប់ពីនេះពីនោះមកគ្រូនេះគ្រូនោះខ្ញុំក៏មិនថាដែរយើងຕົកទាំងអស់ហ្នឹងក៏ຕົកទៅហើយយើងពិចារណាទៅថាយើងស្ទាត់មួយណាយើងយកមួយហ្នឹងទៅតែខ្ញុំគ្រាន់តែបង្ហាញឲ្យយើងពិចារណាឲ្យចេះពិចារណាថាសូម្បីតែតំណាក់តំណងអធិនិងពិសោធន៍ដែលជាតម្រងបរិមាណក៏ខ្ញុំថាពិសោធន៍ល្អជាងណាដាក់ពិសោធន៍ទៅវាគ្រាន់តែចំណាយពេលវេលាបន្តិចតែដឹងថាវិធីហ្នឹង work ឬមិន work ហើយចុះបើសិនជាយើងសម្ភាសនោះយើងសម្ភាសយើងទៅសួររកវិធីរៀនចេញអំពីអ្នកដែលបង្រៀនល្អល្អអះទៅសួរវិធីនាំរៀនវិធីរៀនណាគេរៀនចេះអញ្ចេះអញ្ចេះអញ្ចេះល្អល្អជឿដែរថាយកអាហ្នឹងមកយើងគ្រាន់តែផ្ដល់អនុសាសន៍ទៅសិស្សរៀនបានល្អវាអត់ទៅយកទៅតេស្តមួយសាទៀតដែរហ្នឹងអញ្ចឹងឆ្លងកាត់ការពិសោធន៍ផុតទេចុះអញ្ចឹងសម្ភាសតែម្យ៉ាងបានអត់អត់ឃើញឆ្លងកាត់ការពិសោធន៍ទៀតអត់ពេលដែលពិសោធន៍បានចេញលទ្ធផលជាក់ស្ដែងថាវា work ឬមិន work តែបើយើងគ្រាន់តែសម្ភាសនោះ
ឲ្យលោកគ្រូអ្នកគ្រូដែលបង្រៀនសិស្សបានល្អលោកគ្រូបង្រៀនអីមិន1 2 3 4 5អូខេហើយសិស្សដែលរៀនបានល្អសិស្សរៀនមិនធ្វើខ្លួនមិនឬនៅផ្ទះយ៉ាងមិនយ៉ាងមិនអូខេបានចម្លើយមកជា best practice ដែលយើងនាំគ្នាបកប្រែជាបាលីសង្ឃស័យថាឧត្តមមានវត្តយកមកធ្វើអីសំភារបានអានឹងយកមកធ្វើអីយកអានឹងមកគិតថាសិស្សរៀនមិនហ្នឹងបានល្អហើយមែនទេបែបហ្នឹងតន់ទៅដល់ចម្លើយទេនៅតេស្តភាសាទៀតហ្នឹងតែបើយើងដាក់ពិសោធន៍ពុកចេញលទ្ធផលមកនៅក្នុងថ្នាក់ទី12សាលាយើងពុកផ្ដល់អនុសាសន៍ថានេះធ្វើអញ្ចឹងព្រោះខ្ញុំធ្វើអញ្ចឹងហើយតែបើយើងសំភារណាយកអា best practice បានពីការរៀនទម្លាប់រៀនល្អរបស់សិស្សពីទម្លាប់បង្រៀនរកទម្លាប់នាំរៀនល្អរបស់គ្រូយកទៅពិសោធន៍ភាសាទៀតបានចេញលទ្ធផលមកឃើញដូចគ្រូថាអញ្ចឹងអត់បានយើង recommend ខ្ញុំសួរថាមួយណា research អូកាឡាហើយមួយណា research ទៅប្រើការបានដែលខ្ញុំនិយាយថាកុំធ្វើ research អូកាឡាហ្នឹងគឺធ្វើ research ពីតង់បានទៅដល់ចម្លើយតែយើងធ្វើមកតង់ទៅដល់ចម្លើយឃើញខ្ញុំមិនថាវិធីសម្ភាសឬការស្រាវជ្រាវបែបគុណភាពអត់បានការអាមេរិកចម្លើយថាណារឿងខ្លះធ្វើបរិមាណអត់បានទេណារឿងខ្លះធ្វើការស្រាវជ្រាវបែបបរិមាណបានទេអីចង់មកអីគេពិសោធន៍អីចង់មកអីគេតំណតទេទៅមិនរួចត្រូវតែធ្វើគុណភាពឃើញទេអញ្ចឹងគេបានថាសិភូវាក្រន់ជាដានកង់ដែលយើងត្រូវជិះតាមវាត្រង់ផ្លឹងតែពេលដែលយើងចុះបត់ជើងតូចបត់ជើងធំចុះទៅដួសទឹកផឹកវាមិនមានសរសេរដានជើងអស់ហ្នឹងទេអញ្ចឹងក៏អះមានអីទៀតនិយាយយើងលោកហ៊ូសង់ចង់បច្ចៈបន្ថែមបន្តិចលោកហ៊ូបាទលោកតកតងជាមួយនឹងបើសិនជាយើងចង់ develop ទៅលើ model ថ្មីវិញតាម recommendation របស់លោកហ៊ូតើលោកហ៊ូចង់ឲ្យបែបជាលក្ខណៈម៉េចវិញលោកបាទបើសិនយើងចង់ develop ជា model ថ្មីមួយអញ្ចឹងណាគឺ model អីគេ model តាក់ទងជាមួយនឹងភាពជាអ្នកដឹកនាំវិញអញ្ចឹងលោកបាទអញ្ចឹងបាទខ្ញុំសួរច្បាស់ព្រោះ model មាន2ទម្រង់ទំទំខ្ញុំក្តោបរួមបាទលោកបាទ model 2ទម្រង់ទំទំ model 1ជា model គុណលក្ខណៈដែលមានសមាសភាពក្នុងហ្នឹងស្ដាប់ឲ្យតោះណាបាទ model ដែលលោកគ្រូសួរជា model សមាសភាពអី leadership model engagement model motivation model អានេះគេហៅថា model ដែលផ្គុំឡើងដោយសមាសភាពពោលគឺតួអធិតែ model មួយទៀតវាមិនផ្គុំឡើងដោយសមាសភាពតួអធិទេ model មួយទៀតវាផ្គុំឡើងដោយ procedure វាផ្គុំឡើងដោយ step វាផ្គុំឡើងដោយ mechanismឧបទាហរណ៍ evaluation model instructional model ឃើញទេ cooperative learning ជា cooperative learning model ជា step ជំហានដើរប៉ក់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 វិធីសាស្ត្រផ្សេងគ្នាចាំទៅដល់ហ្នឹងខ្ញុំរំលេចបន្តិចនៅក្នុងប្រភេទ exploratory sequential design ពួកមិចអានឹងសួរហ្នឹងមិនហើយបាទទាំងពីរ model ហ្នឹងគឺមិនហើយបាទឃើញទេអញ្ចឹងឯងបានខ្ញុំថាមែន researcher ចង់ធ្វើអីក៏បានទេណាអត់ទេស្គាល់ធម្មជាតិនៃរឿងរ៉ាវ design ដាក់ប៉ក់ឲ្យត្រូវអញ្ចឹងឯងបានខ្ញុំថាចេះតែធ្វើ cosmetology អញ្ចឹងឯងបានថាមិនត្រូវស្គាល់ប្រភេទនៃការត្រូវជ្រាបឲ្យច្បាស់ទៅថ្មីផ្នែកធ្វើក៏បានដែរ
ចាលោកផ្ទុយមកវិញបើសិនជាក្នុងករណីថាយើងចង់ develop ប៉ុណ្ណា develop ទៅលើ model ជាតិជាអ្នកដឹកនាំចែករំលែកវិញថាតើក្នុងករណីហ្នឹងយើងនៅតែជាប្រើជាមិច្ចបែបជាលក្ខណៈ exploratory ឬក៏ explanatory អញ្ចឹងលោកបើឧទាហរណ៍ explain ទេបង្កើត model មិច្ចទៅ explain គឺ explore បង្កើត model អីក៏ដោយឲ្យតែវាផ្គុំដោយសមត្ថភាពដូចជា standard នយោបាយនេះតាមពិតអាទៅបង្កើត standard នយោបាយនឹងត្រូវប្រើexploratory sequential មិនចាចង់យកធ្វើគុណភាពមុននឹងគុណវិស័យមែនទេលោកបាទកាលណៃហ្នឹងគុណភាពមុនគុណវិស័យមិនបាទគុណភាពគុណវិស័យតមួយហ្នឹងអាធ្វើគុណភាពគុណភាពមុនបរិមាណវិស័យមែនទេលោកបាទអេគុណភាពមុនបរិមាណបាទគឺត្រូវអញ្ចឹងបាទអញ្ចឹងទេគឺពេលខ្លះយើងអញ្ចឹងឯងបានខ្ញុំថាអាចជំទាន់ថាជំទាន់ថារៀននិស្សិតអត់យល់ឬរៀននិស្សិតមិនទាន់ចេះធ្វើយើងស្ដាប់ខ្ញុំសិនស្ដាប់សិនមើលតើមានអីដែលមានលក្ខណៈជា contrasting ជាមួយនឹងក្នុងខ្លួនយើងទេពីមុនចេះមកដូចមិនអញ្ចឹងពីមុនឬអីអញ្ចឹងគឺមានអ្នកច្រើនណាស់ដែលមកស្ដាប់ខ្ញុំហើយគ្រូអាមុនខ្ញុំបោះចោលអស់បាត់ហើយមិនអញ្ចឹងអូមិនដឹងយកមកមិនគ្រូយើងក៏មិនហ៊ានថាដែរយើងក៏មិនហ៊ានថាអញ្ចឹងទេក៏យើងស្ដាប់ហើយយើងពិចារណាថាតើមួយណាប្រើការបានមួយណាក៏ຕົកក្រលជាលម្អដូចគ្រឿងអលង្ការតែអត់យកទៅប្រើបង្ហាញគេអាក៏ຕົកជាអនុស្សាវរីយ៍ថាបានរៀនមួយគាត់ដែរក៏ຕົកជាអនុស្សាវរីយ៍ទៅពេលធ្វើរិសេចមែនតើកុំយកមកប្រើព្រោះយ៉ាត់ខុសអាហ្នឹងក៏អញ្ចឹងទៅអត់ចោលទេណាចោលទេណានេះយើងយើងនេះឃើញលោកគ្រូហ៊ីលើកដៃរហូតតែសួរ